Vậy thà ngày ngày muốn mình ngày ni ngày ni xin chẳng thể chẳng thế nào chẳng dừng rung lực thế nào nơi khnông hệ mạng tạ sốt nè à chia pan ra sao bảo sát tháo tập chia ra tế upatthệ ta អនោមៈនិមិងសដ្ឋារង្គហន្តៈបាសាមកោតមំថ្ងៃហ្នឹងគឺថ្ងៃឧបោសថ5កើតថ្ងៃប្រកាសបឋមចក្រពវត្តនសូត្រណែបានប្រកាសហើយអបតិតាហ្នឹងហ្នឹងហើយហើយវេលារាត្រីដល់ជាទេពទៀតទេពជារតៈណែឧបតិតាហ្នឹងអញ្ចឹងសាតាគរិយៈហ្នឹងក៏បានបបួលហេមវតយៈហ្នឹងហន្តៈបាសាមកោតមំហ្នឹងដែលអនោមៈនិមិងព្រះអង្គមានព្រះនាមមិនថោកថយដើម្បីបានទៅគាល់ព្រះអង្គហ្នឹងចឹងទៅក៏បានហេមវតយៈហ្នឹងក៏បានសាសួរ5លើកក៏ណាចឹងយើងចាំរាប់ពគិថាតាមហ្នឹងយើងមិនដាររាប់ត្រួសត្រួសទៅឃើញប្រសូតហ្នឹងមាន28ពគាថាទាំងប៉ុណ្ណាអញ្ចឹងសំណួរទី1ហ្នឹងក៏សួរចាប់ដើមកច្ចៈនាមិងសុបនិហេតោសពភូតេសុតាទីណោកច្ចៈអធិអនិធិចៈសង្កបស្សវិស័យកតាហ្នឹងហើយគឺសាកសួរអំពីប្រហាប្រតិរបស់ព្រះអង្គតម្កល់នៅមោះស្មើងាប់ស្ងៀមនឹងនោជាមួយគ្នានឹងសពសัตว์នឹងទោះជាសពសัตว์នឹងមានការវិបត្តិប្រព្រឹត្តទៅយ៉ាងណាឬក៏សម្បត្តិមានអីបានអីយ៉ាងម៉េចគឺប្រហាប្រតិរបស់ព្រះអង្គមិនមានប្រព្រឹត្តទៅដោយសោមនស្សទោមនស្សអីទៅជាមួយគ្នានឹងរឿងសត្វលោកនឹងទេរឿងហ្នឹងវាជារឿងរបស់អ្នកដែលនៅហួងហែងគ្នាចម្ពាក់វៈវិញហ្នឹងគឺដូចជាមេត្តាបិតាអីចឹងឬតំណឹងកូនបានសុខបានលៀបបានយុះអីចឹងទៅក៏ត្រេកអរតាមហ្នឹងណាហើយមានវិបត្តិអីនឹងទៅយ៉ាងណាក៏ຕົកតោមនោះកវាយកវល់អីទៅតាមនឹងក៏ប៉ុន្តែសពនេតោសពភូតេសោតាទីណូទាំងព្រះតមានប្រភិយនឹងដែលចម្លើយគឺមេណូចាសសពនេហេតោសពភូតេសោតាទីណូអថោណាអថោយ៉ាងទៀតណាអថោប្រែថាយ៉ាងទៀតអថោអធិអនធិចសង្កបស្សវិស័យកតានឹងគឺព្រះអង្គស្ទាត់ចំណេញក្នុងការគ្រប់គ្រងនៅសង្កបសិក្ដីត្រេះរិះនឹងជាមួយគ្នានឹងអថារមនិងអនិថារមនឹងឯងចឹងនឹងសំណួរទី1ដល់សំណួរទី2ណាកច្ចេអតិញ្ញងនេតិយតេកច្ចេបានេសោសញ្ញតោកច្ចេអារាប្រមាទមហាកច្ចៈឈានញ្ញរិញ្ញតិនឹងសួរអំពីរឿងកាយកម្មនឹងហើយនឹងការដែលព្រះអង្គនៅឆ្ងាយពីសេចក្តីប្រមាទមិនសាបសូន្យឈានទេឬ
ចឹងគឺចម្លើយលើកទី2ហ្នឹងឆ្លើយមានអថោ2ដងណាហ្នឹងឯងយ៉ាងទៀតហ្នឹងចឹងអ្នកសោអតិញ្ញាអតិយតេអថោបាណេសសញ្ញតោអថោអារាបមាទេមហាពុទ្ធោឈាននាងនរិញ្ញតេព្រះសម្មាសម្ពុទ្ធព្រះអង្គមិនបានសាបសូន្យឈានទេហ្នឹងណាចឹងបានសួរលើកទី3អំពីវាចាកច្ចេមុសាអ្នកភៈណតេកច្ចេអ្នកខៃណភ្យបបថោកច្ចេវេភូតយ៉ាងនេហកច្ចេសំផាំងអ្នកភាសតេហ្នឹងឯងក្នុងវិជ័យទុច្ចរិតទាំង4ហ្នឹងគឺព្រះអង្គមិនបានពោលទេឬហ្នឹងគឺក៏មានចម្លើយអថោ2ដែរក្នុងលើកទី3ហ្នឹងរឿងមុសាហ្នឹងគឺមុសាចាក់សោហើយហ្នឹងឯងមុសាចាក់សោអ្នកភៈតេហ្នឹងមកទោះទៅហ្នឹងឯងមុសាចាក់សោអ្នកភៈតេអថោអ្នកខៃណភ្យបបថោអថោវេភូតយ៉ាងនេហៈមន្តាអដ្ឋង្ចភាសតេបណ្ណាហ្នឹងឯងនឹងលើកទី3ដល់លើកទី4ទូអំពីរឿងការដែលព្រះអង្គមិនត្រេកអរនៅក្នុងកាមហ្នឹងឯងហ្នឹងឯងយើងមិនចង់រមាស់ក៏វារមាស់ដែរណងហ្នឹងយើងមិនចង់អីមិនចង់អីចឹងទៅវាមិនមែនតាមយើងមិនចង់ទេទាំងគ្រប់រឿងតូចធំតិចតួចច្រើនអីនឹងយ៉ាងណារហូតដល់អបាយភូមិទាំងហ្នឹងឯងយើងមិនចង់ទៅដែរប៉ុន្តែថាវាមានហេតុចឹងទៅហ្នឹងឯងដូចតែយើងមិនចង់ឈឺមិនចង់ផ្ដាសាយអីអីចឹងហ្នឹងវាត្រូវប្រព្រឹត្តទៅតាមហ្នឹងនិយាយថាអ្វីវាមានបច្ច័យវាកើតឡើងចឹងណាហ្នឹងឯងយើងក្រាន់តែតាមរលឹកដឹងអ្វីៗដែលវាកើតមានក្នុងជីវិតរបស់យើងហ្នឹងគឺវាមិនមែនតាមយើងចង់ឬក៏យើងមិនចង់ទេវាទៅតាមហេតុដែលមានហ្នឹងឯងចឹងណាហ្នឹងឯងចឹងគឺនៅក្នុងលើកទី4ហ្នឹងកច្ចេសំនួរកច្ចេចឹងទាំង4ហ្នឹងចឹងតែណាហ្នឹងឯងចឹងសំឡេងអត់តាន់ស្មើទាំងកណាហ្នឹងឯងតាន់ស្មើល្អអស់10នាទីហើយហ្នឹងឯងហ្នឹងដើម្បីបានសំឡេងស្មើល្អទៅការសំដែងពធក៏មានសមាធិល្អទៅដែរទាំងហ្នឹងឯងប៉ុណ្ណឹងដែរហ្នឹងល្អហ្នឹងឯងអញ្ចឹងកច្ចេអ្នករាជតេកាមេសកច្ចេចតੰអនាវិលាំងកច្ចេមោហੰអតិកន្តោកច្ចេធម្មេសចក្ខុមាហ្នឹងឯងព្រះអង្គមិនត្រេកអរក្នុងកាមទេឬ
បហាប្រតិយរបស់ព្រះអង្គមិនកកល្អទេឬព្រះអង្គប្រព្រឹត្តកន្លងនៅមោហៈហើយឬហើយនឹងព្រះអង្គមានចក្ខុក្នុងធัวទាំងពួងណាហើយឬនឹងឯងព្រះអង្គឃើញធัวទាំងពួងណាហ្នឹងក៏ចម្លើយទៅតាមនឹងចឹងទៅចឹងមានក្នុងទី4ហ្នឹងអថោមានតែមួយទេអញ្ចឹងក្នុងសំណួររឿងមន្ត្រីអហ្នឹងវាត្រូវអ្នកសោចាប់ដើមមកអ្នកសោអ្នករួចហើយអ្នកសោរជ្ជតេកាមេសោអថោចិត្តੰអនាវិលាមរួចសัพពមោហੰអត់មានអថោទេសัพពមោហੰអតិកន្តោទី4នេះពុទ្ធោទៀតដែរដូចទី2ដែរកណាពុទ្ធោធម្មេសោចក្ខុមាកណាគឺព្រះអង្គមានចក្ខុទៅនៅក្នុងធัวទាំងពួងហ្នឹងអញ្ចឹងបានសួរលើកទី5ហ្នឹងអស់ហើយលើកទី5មួយទៀតហ្នឹងគឺកច្ចវិជាយៈសម្បន្នោកច្ចសង្ឃសុទ្ធចារណោកច្ចសៈអាសវៈខេណាកច្ចណដ្ឋិបណពវោអញ្ចឹងគឺចម្លើយមានអថោតែមួយដែរអញ្ចឹងចាប់ផ្ដើមឆ្លើយឡើងគឺវិជាយៈជេវៈសម្បន្នោអថោសង្ឃសុទ្ធចារណោហើយដល់មកខាងក្រោយនេះគឺសัพពេសៈសัพពេសៈអាសវៈខេណាអត់មានអថោអីទៀតទេអាសវៈទាំងពួងហ្នឹងអស់ហើយណដ្ឋិតស្សៈណាហ្នឹងដែលសួរកច្ចេណដ្ឋិបណពវោហ្នឹងគេឆ្លើយណដ្ឋិតស្សៈបណពវោហ្នឹងឯងចឹងទៅបានអស់សេចក្តីសង្ស័យហើយសួរ5ដងហ្នឹងទាំងសួរ5គាថាឆ្លើយ5គាថាហ្នឹងចឹងបាន10គាថាបានហេមវតយៈហ្នឹងក៏បានពោលទៅហើយក្នុងប្រសូតហ្នឹងបីដកលោកយោតែមកគាថាមកទេត្រង់ដែលថាសម្បន្នੰមុនិណោចត្តੰកម្មោណាភ្យបបថេនចៈវិជាចរណៈសម្បន្នੰហន្តៈបាសាមកោតមੰគឺសរសើរព្រះតមានពភាហើយក៏ប្របួលគ្នាទៅគាល់ព្រះអង្គនឹងកណាគឺមុនិណោចត្តੰនឹងមហាប្រតិយរបស់ព្រះសម្មាសម្ពុទ្ធជាព្រះមុនីនឹងគឺសម្បន្នੰកណាហ្នឹងហើយហើយព្រះអង្គកម្មោណាហ្នឹងនៅក្នុងរឿងសម្បន្នੰហ្នឹងកម្មោណាហ្នឹងគឺប្រកបទៅដោយកាយសមាចារដែលសម្បន្នੰហ្នឹងល្អហើយភ្យបថេនចៈហ្នឹងនឹងវិជ័យសមាចារហ្នឹងដែលបានសាកសួរហើយឆ្លើយហើយហ្នឹងក៏ល្អសម្បន្នੰហ្នឹងគឺប្រព្រឹត្តទៅទាំង3ហ្នឹងទាំងសម្បន្នੰទាំងចិត្តੰទាំងកម្មោណាទាំងភ្យបថេនហ្នឹងឯងហ្នឹងដែលបង្កិតក៏សាកសួរបញ្ជាក់អំពីមានកន្លងនៃពាក្យហ្នឹងគឺថាជាការអនុមោទនាចំពោះសំណួរដែលបានសាកសួរហើយចម្លើយកណាចម្លើយរបស់សាតាគរិយៈរួចមកហើយហ្នឹងឯងចឹងណាមិន
មែនកាយកម្មវិច័យកម្មមโนកម្មអីដតីពីណាមកទៀតទេព្រះកថាលោកបញ្ញុលហ្នឹងគឺត្រង់ចិត្តតាំងប្រហប្រតីហ្នឹងដែលសាកសួរតាំងពីដំបូងមកហ្នឹងក្រោយមកសួរពីកាយកម្មហ្នឹងកម្មណាហ្នឹងហើយក្រោយមកទី3ហ្នឹងសួរពីវិច័យកម្មហ្នឹងហើយមកទី4ហ្នឹងគឺសួរពីវិជ្ជានិងចរណៈហ្នឹងគឺអនុមោទនានៅក្នុងសំណួរចម្លើយ4ហ្នឹងណាគឺយើងមើលសម្បណ្ណังហ្នឹងគឺមុនីណោហ្នឹងគឺព្រះអង្គហ្នឹងណាទី1គឺសួរលើកទី1ហ្នឹងគឺចិត្តតាំងហ្នឹងសួរលើកទី2ហ្នឹងកម្មណាហ្នឹងសួរលើកទី3ហ្នឹងភ្យបថេនៈហ្នឹងទៅណាហើយបានសួរលើកទី4ហ្នឹងគឺវិជ្ជាចរណៈសម្បណ្ណังហ្នឹងហ្នឹងគឺអនុមោទនាទៅក្នុង4បញ្ហាហ្នឹងដែលសាតាគរិយៈបានឆ្លើយហើយនឹងឯងប៉ុណ្ណឹងអស់សេចក្តីសង្ស័យហើយហន្តៈបាសាមកោតមੰងអញ្ចឹងក៏ពពួលគ្នាទៅហើយនៅលើក្រុងរាជគ្រឹះហ្នឹងហេមវតយៈហ្នឹងក៏បានពោល2គាថាទៀតនឹងឯងបានគាថា14ហ្នឹងបានសម្រេចមេត្តារបស់ព្រះសោណៈនឹងសម្រាប់សោតាបត្តផលនឹងពីគាថាទៀតនឹងគឺអេណេឆាងឆាងកៃសាំងធីរាំងអបាហារាំងអាឡូលុបាំងមុនឹងវេនស្មឹងឈាយ៉ាន់តាំងហន្តៈបាសាមៈកោតមੰងនឹងឯងទៅណាហ្នឹងហើយហើយមួយទៀតនឹងសៃហੰអេកជរੰនេកៀងកាមេសោអនិពេខេណੰឧបសੰកម្មៈបច្ឆាមៈមច្ចបាសៈប្រមោចណੰនឹងឯងទីគាថានឹងទៀតហ្នឹងត្រូវជា14ហើយណាហើយដល់គាថា1បន្តមកទៀតហ្នឹងគឺនៅឯព្រៃអិសិបតនៈមគតិយវ័នហ្នឹងឯងអញ្ចឹងប្រែខ្លះអត់ប្រែខ្លះអីចឹងទៅយើងមើលមានបីដកនឹងស្រាប់ហើយណាហ្នឹងឯងអញ្ចឹងបានចូលទៅកលព្រះអង្គក៏បានពោលនៅគាថា1ទៀតហ្នឹងហើយយើងឃើញ3គាថាជាប់ជាប់គ្នាហ្នឹងគឺចែកគ្នាណា2គាថាជាគម្រប់គាថា14នៅលើក្រុងរាជគ្រឹះអញ្ចឹងបន្តទៅចូលដល់គាថាទី15ហ្នឹងគឺនៅព្រៃសិបតនៈមគតិយវ័ននេះអាខាតារាំងប្រវត្តារាំងនេះនឹងឯងសព្ទធម្មាអ្នកបារគង្ពុទ្ធហាងវេរៈភយាតៃតាំងមេយ៉ាងបច្ឆាមកោតមੰងនឹងឯងចឹងគឺមេយ៉ាងណាពួកយើងខ្ញុំហ្នឹងបច្ឆាមកហ្នឹងគឺទូលសួរព្រះគោដំអខាតារាំងប្រវត្តារាំងហ្នឹងសូមព្រះអង្គទ្រង់សម្ដែងចង្អុលបង្ហាញប្រាប់ណាហ្នឹងហើយអខាតារាំងហ្នឹងប្រាប់ប្រវត្តារាំងហ្នឹងចង្អុលបង្ហាញត្រង់ដែលថាព្រះអង្គសព្ទធម្មាអ្នកបារគង្បានដល់ត្រើយនៃធัวទាំងពួងហើយហ្នឹងពុទ្ធហាងវេរៈភយាតៃតាំងហ្នឹងព្រះអង្គជាព្រះសម្មាសម្ពុទ្ធត្រាស់ដឹងសច្ចធัวបានកន្លងនៅភ័យនឹងពៀទាំងឡាយហើយហ្នឹងអញ្ចឹងទៅក៏បានទូលសួរព្រះអង្គចូលមកក្នុងគាថាទី16ហើយព្រះអង្គឆ្លើយមកគាថាទី17ហ្នឹងឯងកេសមੰងលោកោសមុបបានោកេសមੰងកបតិសន្តវੰងកេសៈលោកោឧបាទេយកេសមੰងលោកោវិហញ្ញតេ
នឹងឯងសំនួរអញ្ចឹងគឺឆសលោកោសមុបបានោឆសកបតិសន្ធវង្សឆានមេវៈឧបាទាយៈឆសលោកោវិហញ្ញតិនឹងឯងព្រះអង្គឆ្លើយពីរឿងសត្វលោកហ្នឹងគឺទាំងសត្វលោកទាំងសង្ខារលោកហ្នឹងគឺសមុបបានោកើតគឺកើតណាសមុបបានោហ្នឹងកើតនៅក្នុងអាយតនៈខាងក្នុង6ហើយនឹងអាយតនៈខាងក្រៅ6ហ្នឹងឆសៈ6ប៉ុន្តែថា6ក្នុង6ក្រៅហ្នឹងហើយព្រះអតិថាលោកបញ្យលហ្នឹងឯងហើយធ្វើនៅសេចក្តីស្និទ្ធស្នាលដោយតណ្ហាតណ្ហា108ហើយតណ្ហាសន្តវៈទិដ្ឋិ62ហើយទិដ្ឋិសន្តវៈហ្នឹងឯងគឺធ្វើនៅសេចក្តីស្និទ្ធស្នាលដោយតណ្ហាទិដ្ឋិនៅក្នុងលោក6ហ្នឹងហើយដល់អញ្ចឹងទៅឧបាទេយៈក៏ប្រកាន់នៅក្នុងលោក6ហ្នឹងដល់ទៅអញ្ចឹងសេចក្តីទុក្ខក៏កើតឡើងនៅក្នុងលោក6នឹងឯងអញ្ចឹងទៅក៏បានសាកសួរមួយសំណួរទៀតនឹងឯងត្រង់ដែលថាឧបាទានណាដែលនាំឲ្យសត្វលោកមានសេចក្តីទុក្ខនឹងតើឧបាទាននឹងឯងដូចម្ដេចកតមន្តំឧបាទានញយដ្ឋលោកោវិហញ្ញតិនៃយានញបច្ចតោព្រុហេកថាំងទុក្ខាប្រមញ្ញតិនឹងឯងហ្នឹងគឺសូមឲ្យព្រះអង្គសម្ដែងពីនៃយានិកៈធัวតើការរួចផុតចាកទុកទាំងពួងនឹងឯងដូចម្ដេចដោយនៃយានិកៈធัวនឹងយ៉ាងណាហ្នឹងបានព្រះអង្គវិសាជនី2ប្រកាសថាបន្តគ្នានឹងទៅគណៈបាន20កាថាទេ20កាថាហ្នឹងដែលធ្វើឲ្យយៈទាំងអស់ហ្នឹងសម្រាប់នៅសោតាបត្តផលគឺ20កាថាណាអញ្ចឹងគឺព្រះអង្គទ្រង់វិសាជនី2កាថាគឺកាថាជាខ្លឹមសារក្នុងការដែលព្រះអង្គសម្ដែងទៅក្នុងអរិយសច្ចៈទាំង4ហ្នឹងទេគណៈបញ្ចកាមគុណាលោកេមនោឆដ្ឋាបវេតិតាអេថៈឆន្ទាំងវិរិយជេធ្វាអេវង្គទុក្ខាប្រមញ្ញតិហ្នឹងឯងគឺកាមគុណ5មានចិត្តជាគម្រប់6ហ្នឹងគឺថាបានទៅជាខណ្ឌ5អាយតនៈ12ធាតុ18អីគឺអារម្មណ៍របស់វិបស្សនាហ្នឹងគឺព្រះអង្គប្រកាសជាទុក្ខសច្ចៈហ្នឹងឯងដែលលោកគ្រូបងតែងតែរតនាពាក្យថាភូមិលទ្ធិរឿយរឿយនឹងណាអញ្ចឹងពីព្រោះអនុស័យហ្នឹងគឺវាបានអារម្មណ៍ហ្នឹងកើតឡើងនៅក្នុងអារម្មណ៍ជាលោកិយៈហ្នឹងយ៉ាងណាយ៉ាងណាគឺថាវាបានភូមិវាបានភូមិបានភពបានអារម្មណ៍ហ្នឹងគឺត្រូវកំណត់ដឹងចំពោះអារម្មណ៍ហ្នឹងឯងអញ្ចឹងដោយវិបស្សនាទៅកំចាត់បងកិលេសខ្មាំងសត្រូវនឹងឲ្យស្លាប់អស់ឫសអស់គល់នឹងទៅបាននឹងឯងគឺថាដណ្ដើមដណ្ដើមទីតាំងដណ្ដើមភូមិដណ្ដើមអារម្មណ៍នឹងគឺមកកំណត់ដោយពន្លឺភ្លឺស្វាងគឺបញ្ញាមិនឲ្យវង្វេងទៅនៅក្នុងខន្ធធាតុអាយតនៈនឹងទៀតទេនឹងឯងអញ្ចឹងព្រះអង្គប្រកាសឲ្យនឹងគឺបញ្ចកាមគុណាលោកេមនោឆដ្ឋាបវេតិតានឹងឯងយើងមើលតាមនឹងទៅហើយព្រះអង្គបញ្ជាក់ដោយពុទ្ធិកាថាអេថៈ
នឹងឯងទាំងអស់អំបញ្ញមិញទេណាគឺបញ្ញកម្មកណាលោកេមโนឆាត់ថានឹងគឺមកសរុបមកត្រង់អេដ្ឋឆន្ទាំងវិរិយចេត្វានឹងព្រោះអាឆន្ទរិយៈនឹងវាកើតនៅក្នុងអារម្មណ៍នឹងអញ្ចឹងវិរិយចេត្វានឹងគឺជានិរោធសច្ចាដែលជាការកំចាត់បងនៅឆន្ទរិយៈនឹងជាការដាក់ចុះនៅបញ្ញខន្ធនឹងអេវង្គទុក្ខាប្រមញ្ញតិនឹងឯងទាំងហើយព្រះអង្គក៏សម្ដែងបញ្ជាអេតាំងទីដងមកទៀតហ្នឹងអេតាំងលោកាសៈនៃយានាំងអខាតាំងវោយថាតថាំងអេតាំងវោអហមេខាមិអេវង្គទុក្ខាប្រមញ្ញតិនឹងឯងគឺអេតាំងហ្នឹងគឺមកាថាហ្នឹងមកាថានោះហ្នឹងណាដែលព្រះអង្គប្រកាសសម្ដែងអរិយសច្ចៈទាំង4ហ្នឹងអេតាំងហ្នឹងលោកាសៈនៃយានាំងហ្នឹងហើយគឺនៅក្នុងដែលតថាគតប្រកាសសម្ដែងនឹងឯងគឺជាការសម្ដែងប្រាប់អំពីនៃយានិកៈធัวដឹកនាំសត្វឲ្យរួចផុតចាកទុកនឹងតថាគតបានប្រាប់ដល់អ្នកទាំងឡាយទៅតាមសេចក្តីពិតយ៉ាងនោះឯងទោះជាអ្នកឯងសួរតថាគត100ដង1000ដង10000ដងទៀតគឺថាអេតាំងវោអហមខាមិតថាគតនៅតែប្រាប់អ្នកឯងអញ្ចឹងថាអេវង្គទុក្ខាប្រមញ្ញតិហ្នឹងគឺថាការដែលរួចផុតចាកទុក្ខហ្នឹងដោយប្រការយ៉ាងនេះឯងប៉ណ្ណឹងគឺអស់ហ្នឹងឯងអស់សង្ស័យហើយបានដល់នៅបរតនត្រៃច្បាស់លាស់ហើយដោយលោកកតរៈសរណគមហើយចឹងប៉ណ្ណាហ្នឹងហើយអញ្ចឹងទៅក៏ដោយអំណាចទីក្តីជ្រះថ្លានៅក្នុងពធហ្នឹងក៏បានសួរពីសេកភូមិអសេកភូមិហ្នឹងមកគៀថាហ្នឹងហើយគឺសួរកោសោធៈកោធៈហើយនឹងកោតទេហ្នឹងណាហ្នឹងហើយបាទទី4ហ្នឹងបាទទី3ក៏ក្រណជាការបញ្ជាក់ឲ្យឃើញថាអបតតិអនាឡំពេនឹងតែប៉ុណ្្នឹងទេអញ្ចឹងកោសោធៈតរតិអោតខាងកោធៈតរតិអនវង្សអបតតិអនាឡំពេកោកម្ភិរេអ្នកសីតតិនឹងឯងគឺថាសួរអំពីបុគ្គលដែលឆ្លងនៅក្នុងលងអោខៈនឹងគណៈសេកភូមិហើយឆ្លងនៅក្នុងលងវត្តសង្សារដែលលងវត្តសង្សារនឹងធ្វើឲ្យបុគ្គលនឹងលិចចុះគឺថាមិនអាចដឹងអំពីជំរឿឬក៏ថាត្រូវមកខាងអីទៅទេគឺមិនមែនដូចសមុទ្រទេនេះគឺថាវដ្តសង្សារណាអត់មានទីបំផុតខាងចុងខាងដើមហើយមានជំរឿទៅនៅក្នុងសេចក្តីទុកនឹងក្រៃលែងណាអញ្ចឹងសួរអំពីកោហ្នឹងគឺថាបុគ្គលហើយហ្នឹងបុគ្គលសេកបុគ្គលអសេកបុគ្គលហ្នឹងថាសួរទៅនៅក្នុងសេចក្តីនឹងអញ្ចឹងគឺយើងមើលបាលីនឹងទៅយើងស្ដាប់បានហើយតរតិអោខាំងឆ្លងអំឡងតរតិអនវង្សឆ្លងសមុទ្រវត្តសង្សារសមុទ្រវត្តសង្សារនឹងអបតិទ្ធេអត់មានទីតាំងអនាឡំពេអត់មានទីតោងអនារមណេអាហ្នឹងណាអនាឡំពេហ្នឹងគឺអាឡំបណៈនឹងអារមណៈហ្នឹងដូចគ្នាទេគឺថាគ្រឿងតោងហ្នឹងហើយវាអត់មានទេក្នុងអំឡងវត្តសង្សារហ្នឹងប៉ុន្តែកោកម្ភិរេនិស័យតតិហ្នឹងបកគលណាដែលអត់លេចចោលហ្នឹងអញ្ចឹងព្រះអង្គវិសាជនា2ប្រកាសថាហ្នឹងឯងហ្នឹងបន្តពី20គាថាហើយមកហ្នឹងអញ្ចឹងសួរមកគាថាព្រះអង្គវិសាជនា2ទៅទៅជា23ហើយនៅ5ប្រកាសថាទៀតដែលហេមវតយៈហ្នឹងពោលដោយឧទានដោយសេចក្តីត្រេកអររីករាយជ្រះថ្លាហ្នឹងអញ្ចឹងពីប្រកាសថាពុទ្ធិកាចុងក្រោយនៅក្នុងហេមវតសោតហ្នឹងគឺសัพពទាសីលសម្បន្នោបញ្ញវាសុសមាហេតោ
អច្ឆតសញ្ញ័យសតិមាអច្ឆតសញ្ញ័យសតិមាអោខាំងតរតិទុតរង្គតណាហ្នឹងឯងអឺមកគេថាហ្នឹងណាម្ដងទៀតសពតិសីលសម្បណ្ណោបញ្ញវាសុសមាហេតោអច្ឆតសញ្ញ័យសតិមាអោខាំងតរតិទុតរង្គគឺសពតិសពកាអសិយសម្បណ្ណោជាបុគ្គលដែលបរិបូរទៅដោយសិលបញ្ញវាមានបញ្ញាសសមាយតោគឺមានសមាធិមានការតម្កល់ចិត្តមាំតំនឹងឯងអច្ឆតសញ្ញ័យនឹងគឺមានសេចក្តីសម្គាល់ទីពឹងជាខាងក្នុងដោយអំណាចនៃសតិមានឹងនឹងឯងដែលជាការវិសัจជនីក្នុងសំណួរដែលសួរថាកោសោធតរតិអោខាំងនឹងបានព្រះអង្គវិសัจជនីអោខាំងតរតិទុតរាំងនឹងដែលជាបុគ្គលឆ្លងនៅក្នុងលងអោខៈដែលគេឆ្លងបានដោយកំរហ្នឹងអញ្ចឹងទៅបានវិសัจជនីទី2ដែលសួរអំពីកោកម្មភិរេនសិតតិអំពីការឆ្លងនៅក្នុងលងវត្តសង្សារហ្នឹងជាមួយគ្នាណានឹងឯងអញ្ចឹងព្រះអង្គវិសัจជនីគួបគ្នានៅក្នុងកោធតរតិអនវង្សហើយនឹងកោកម្មភិរេអ្នកសិតតិនឹងវិសัจជនីក្នុងពគាថាតែមួយក្នុងអសេកភូមិចឹងវិរតោកាមសញ្ញាយៈសัพពៈសង្យោជានេតិកោនន្តិភវៈបរិខៃណោសោកម្មភិរេអ្នកសិតតិនឹងឯងចឹងពគាថាទៀតនឹងគឺជាបុគ្គលដែលវាចានៅកាមសញ្ញាហើយក៏ប្រព្រឹត្តកន្លងនៅសញ្ញោចនៈគ្រឿងចងគ្រៀកនៅសត្វទាំងឡាយទាំងពួងនឹងឯងហើយក៏អស់នៅសេចក្តីត្រេកអរក្នុងភពទៅនឹងឯងបុគ្គលនោះឯងសោនឹងកម្មភីរេអ្នកសិតតិនឹងអញ្ចឹងទៅបានអស់ហ่ะក្នុងបសោតនឹងពុទ្ធិកាជាប់ត្រឹមប៉ុណ្្នឹងហើយហេមវតយៈនឹងអ្នកមានបញ្ញាទៀតបានអនុមោទនាវធัวនឹងអញ្ចឹងដោយសរសើរព្រះគុណព្រះរាមាភិភៈហ្នឹងកម្មភិរៈបញ្ញັງនិបណ្ណដ្ឋទេសិនអកញ្ញណាំងកាមភវេអសត្តੰតੰបសថៈសពតិវិបមុតੰតព្យេបថេកម្មានੰមហេសិនហ្នឹងឯងយើងចាំនៅអគាថាហ្នឹងទៅអគាថាក្រោយហ្នឹងយើងចំណាំយើងដូរត្រង់កម្មភិរៈបញ្ញានេះហ្នឹងយើងដូរមកអណោមនាមញ្ញតែប៉ុណ្្នឹងទេនិបណ្ណដ្ឋទេសឹងហ្នឹងគឺថាដូចគ្នាទេគឺព្រះអង្គទ្រង់ឃើញនៅប្រយោជន៍ដល់ល្អិតសុខុមហ្នឹងគឺព្រះនិព្វានហ្នឹងឯងចឹងជាបរមត្ថៈហ្នឹងហើយកម្មភិរៈបញ្ញាមានបញ្ញាជ្រៅអណោមនាមញ្ញហ្នឹងគឺមានប្រណិមមិនថោកថយហ្នឹងហើយដល់មកអកញ្ញណังកាមភវេអសត្តੰនឹងអកញ្ញណังមិនកង្វល់កាមភវេគឺនៅក្នុងកាមនឹងភពនឹងហើយអសត្តੰមិនជាប់ជំពាក់នឹងអញ្ចឹងដល់មកគេថាទី2នេះដោត្រង់អកញ្ញណังកាមភវេនឹងដោមកជាបញ្ញាតេទាំងកាមាលយេនឹងឯងហើយអសត្តੰនៅដដែលដូចគ្នាទេបញ្ញាតេទាំងនឹងគឺព្រះអង្គទ្រង់ប្រទាននៅបញ្ញាព្រះអង្គមិនមែនបញ្ជូនបញ្ញាទៅឲ្យអ្នកណាបានទេតែព្រះអង្គសម្ដែងពធัวហ្នឹងប៉ុន្តែពធัวរបស់ព្រះអង្គដែលត្រាស់ដឹងហ្នឹងធ្វើឲ្យអ្នកស្ដាប់ពិចារណាដោយសេចក្តីគោរពដោយការយកចិត្តទុកដាក់ឲ្យរមែងបាននៅបញ្ញាទៅព្រះអង្គត្រាស់ថាសោសោសੰលៈបតេបញ្ញាំងនឹងឯងចឹងសោសោសੰលៈបតេបញ្ញាំងគឺការស្ដាប់ដោយល្អស្ដាប់ដោយសេចក្តីគោរពហ្នឹងរមែងបាននៅបញ្ញាហ្នឹងឯង
អាហ្នឹងបញ្ញាតាក់តាំងទាំងកាមាលយេហ្នឹងសេចក្តីអាឡ័យនៅក្នុងកាមហ្នឹងអសត្តតាំងហ្នឹងអត់ជាប់ចម្ពាក់ហើយតាំងបសថៈដូចគ្នាគ្រាន់តែដោសัพពតិវិប្រមុតតាំងហ្នឹងមកជាសัพពវិតុងសមេធាំងគឺព្រះអង្គជាសមេធៈហើយនឹងសัพពវិតុងគឺព្រះអង្គទ្រង់ជ្រាបដឹងនៅធัวទាំងពួងហ្នឹងហើយខាងក្រោមនេះគ្រាន់តែដោតេបជាបថេមកជាអរិយេហ្នឹងអរិយេបថេហ្នឹងតែប៉ុណ្្នឹងទេគឺថាកម្មាហ្នឹងមែនអញ្ចឹងព្រះអង្គទ្រង់ស្វែងរកនៅគុណដល់ជាតេបហ្នឹងគឺតេបវិហារដោយសមាបត្តិ8ព្រះអង្គទ្រង់ប្រព្រឹត្តទៅនៅក្នុងធัวដែលព្រះអង្គទ្រង់ជាព្រះវិសុទ្ធិតេបហ្នឹងធัวទាំងអស់របស់ព្រះអង្គហ្នឹងគឺព្រះអង្គទ្រង់ស្វែងរកនៅសัพពញ្ញត្តញាណហ្នឹងឯងតែបានជាព្រះសមាសម្ពុទ្ធហ្នឹងហើយនឹងអរិយបតិហ្នឹងគឺថាអរិយមគ្គប្រកបព្រះអង្គ8ប្រការហ្នឹងដែលសម្រាប់នៅក្នុងផលសមាបត្តិទៅទៀតទៅក្នុងអរិយធម៌ហ្នឹងគឺព្រះអង្គទ្រង់បានសម្រាប់ហើយហ្នឹងដែលហេមវតយៈហ្នឹងបានសម្ដែង2ប្រគាថាហ្នឹងបន្តបន្តមកហ្នឹងគឺណាយើងចំណាំទៅកម្មភិរៈបញ្ញំនិបណ្ណដ្ឋទេសិនអកញ្ញណង្កាមបពវេអសត្តង្តង្បសថាសัพពតិវេបមុតតង្តតិភេបថេកម្មាណង្មហេសិនអណោមនិមមាំងនិបណ្ណដ្ឋទេសិនបញ្ញាតេតាំងណាបញ្ញាតេតាំងឲ្យនៅបញ្ញាណាហ្នឹងឯងនឹងតមកយើងចំណាំបានហើយបញ្ញាតេតាំងកាមាលីយេអសត្តង្តង្បសថាសัพពវិតុងសមេធាំងអរិយេបថេកម្មាណង្មហេសិនហ្នឹងឯងហើយបាន3ប្រគាថាទៀតហ្នឹងឯងក្នុងគាថាទី3យើងកែមកគាថាទីប្រមាណណានេនេហ្នឹងកែដាក់ណូផងទៀតតវាំងដូចទី2គាថាទី2ណាណាទី2ក្នុង3គាថាខាងចុងឯណាហ្នឹងឯងក្នុង3ដកលោកកែឲ្យត្រង់ថ្វាំងណូណាថ្វាំងណូទៀតថ្វាំងណូសត្ថាថ្វាំងណូសត្ថាមានថ្វាំងនេណាណូយើងទាំងឡាយហ្នឹងតវាំងហ្នឹងតវាំងហ្នឹងគឺព្រះដ៏មានភិយហ្នឹងណូណាសត្ថាអនុត្តរោព្រះអង្គជាព្រះសាស្តាដ៏ពងខ្ពស់របស់ពួកយើងខ្ញុំនឹងឯងហ្នឹងគឺយើងកែហើយចឹងទៅចឹងគឺចាប់ដើមឡើងសតិដ្ឋังណាយើងប្រែបានណាតិដ្ឋังហ្នឹងគឺការឃើញដោយល្អហ្នឹងវគ្គតណោអច្ចៈក្នុងថ្ងៃនេះគឺថាណោពួកយើងទាំងឡាយហ្នឹងគេថាអោណោវត្តហ្នឹងណានឹងឯងបានឃើញដោយល្អគឺឃើញព្រះសម្មាសម្ពុទ្ធហ្នឹងឃើញដោយញាណចក្ខុទេសតិដ្ឋังវតណោអច្ចៈសប្បភាតੰសហុតថេតੰសប្បភាតੰសោហើយនឹងបភាតੰហ្នឹងគឺថាពន្លឺភ្លឺស្វាងល្អសហុតថេតੰហ្នឹងអរុនរះល្អសអហៈហើយនឹងឧទ្ធតੰចាអហៈហ្នឹងគឺព្រះអាទិត្យថ្ងៃហ្នឹងឯងអរុនហ្នឹងនឹងឯងអហៈហ្នឹងដូចយើងនិយាយថាសត្តាហៈហ្នឹងលើកសត្តាហៈឬក៏សពដាហៈហ្នឹងអហៈហ្នឹងទៀតសត្តៈនឹងអហៈនឹងអហៈហ្នឹងថ្ងៃទៀតហើយនឹងឧទ្ធតੰហ្នឹងគឺរះឡើងអញ្ចឹងសហុតថេតੰដូចដែរគឺអរុនរះល្អសុភភាតੰពន្លឺភ្លឺស្វាងល្អណាសតិដ្ឋังវតណោអច្ចៈសប្បភាតੰសហុតថេតੰយ៉ាងអត្តសាមៈ
សម្ពុទ្ធំអោខតនៈមណាសវាំងហ្នឹងគេថាទី1ហ្នឹងណាយ៉ាងហ្នឹងណាហ្នឹងឯងគឺសម្ពុទ្ធំព្រះពុទ្ធអង្គណាអត្យសាមញ្ញដែលយើងបានឃើញហ្នឹងនឹងឯងដែលព្រះអង្គទ្រង់ឆ្លងនៅរំលងអោខហើយមិនមានអាសវៈអោខតនៈមណាសវាំងហ្នឹងអោខតនាំងហើយនឹងអណាសវាំងហ្នឹងនឹងឯងហើយបានមកក្នុងពគាថាទី2ហ្នឹងគឺនិយាយពីយៈហ្នឹងឯងហ្នឹងគឺអ៊ីមេតែអ៊ីមេតៈសៈសតយៈខាអធិមន្តោមហិទ្ធិកោកណាមហិទ្ធិណោហ៎ណាយសាសេណោយសាសេណោអធិមន្តោយសាសេណោណោដែរយសាសេណោដែរបាទអ៊ីមេអ៊ីមេហ្នឹងគឺនេះហ្នឹងគឺទាំងឡាយនេះហ្នឹងរូបវចនៈទាំងតស័កហ្នឹង10សតៈហ្នឹង100គឺបានទៅដីថាយៈខាយៈទាំងឡាយនេះគឺ10%តស័ក10សតៈ100ហ្នឹងគឺថា10% 1000ហ្នឹងឯងគឺថាណាអ៊ីមេយៈ1000ហ្នឹងណាអ៊ីមេតស័កសតៈយៈខាអធិមន្តោយសាសេណោសัพពេតੰសរណੰយន្តេយន្តេប្រែថាទៅដល់ទេយន្តេហ្នឹងប្រែថាទៅដល់សរណੰគេថាបានថាសัพពេណាសัพពេគឺទាំងឡាយទាំងពួងហ្នឹងឯងហើយទេហ្នឹងក៏ជាពនាមរបស់ព្រះរាមពុទ្ធៈហ្នឹងគឺថាពួកយើងខ្ញុំទាំងអស់នេះយៈទាំង1000នាក់នេះសុទ្ធតែជាអ្នកមានរិទ្ធច្រើនមានយសធំមានមាក់មួមទេតែជាពិសេសសេនាបតីយៈនឹងឯងអិទ្ធិមន្តោយសាសេណោហ្នឹងគឺសัพពេតੰសរណੰយន្តេហ្នឹងគឺចំណាំថាពេតੰមែនទេព្រោះទេនៅខាងក្រោយនេះមួយទៀតទេមយ៉ាងនេះទេមយ៉ាងវិចរេសាមៈគេមេគេមាំងអ្នកគេអ្នកគាំងអ្នកមាសមាណាសម្ពុទ្ធំប៉ះធម្មសច្ចៈសទ្ធមតន្តិហ្នឹងសទ្ធមតੰហ្នឹងហ្នឹងទេអញ្ចឹងយើងចំណាំសពេតੰត្រូវគ្នានឹងសរណੰយន្តេហ្នឹងហើយយន្តេប្រែថាដល់តែប្រែថាទៅឬក៏ដល់ហ្នឹងគឺយើងសូត្រឲ្យសរណੰជាឆាមិហ្នឹងហ្នឹងឯងអញ្ចឹងគឺសពេតੰសរណੰយន្តេតវੰណោសត្ថាអនុត្តរោហ្នឹងឯងហ្នឹងគេថាទី2ហ្នឹងយើងកែណោនឹង1 3ដកលោកកែឲ្យអញ្ចឹងហ្នឹងឯងអញ្ចឹងគឺណោពួកយើងខ្ញុំទាំងឡាយហ្នឹងឯងហើយដែលប្រកាសព្រះដ៏មានពភៈហ្នឹងសត្ថានុត្តរោព្រះអង្គជាសាស្តាដ៏ប្រសើរពងខ្ពស់ហ្នឹងឯងលើពួកយើងខ្ញុំហ្នឹងឯងគឺព្រះថ្វាងព្រះអង្គនោះទ្រង់ជាព្រះសាស្តាដ៏ប្រសើរលើសលប់នៃពួកយើងខ្ញុំហ្នឹងអញ្ចឹងបានទេនេះតេមយ៉ាងពួកយើងខ្ញុំទាំងអស់គ្នានេះឯងគឺវិចរេសាមៈហ្នឹងគឺថានឹងត្រាច់ទៅគាមេគាមៀងហ្នឹងគឺបានដីថាទេវនិគមហ្នឹងហើយទេវនិគមគឺថាជាទីប្រជុំនៃពួកទេវតាពួកយៈអីអីសពគ្រប់ហ្នឹងកណាអ្នកគាអ្នកគៀងអ្នកគៈហ្នឹងភ្នំទាំងគឺទេវបរពតណាណែអ្នកគៀហ្នឹងអ្នកគៀអ្នកគៀងហ្នឹងគឺថាភ្នំមិនមែនភ្នំអីអីហ្នឹងដែលជាទីកន្លែងរបស់ពួកទេវតាហ្នឹងគឺថា
វិចរិសាមៈហ្នឹងគឺថាត្រាច់ទៅហើយគេមេគេមាំងអ្នកគេអ្នកគៀងហ្នឹងគឺត្រាច់ទៅដល់ទីណាទីណាគឺថានមសមាណាហ្នឹងគឺថានមសការថ្វាយបង្គំសម្ពុទ្ធងហ្នឹងអ្នកមសមាណាសម្ពុទ្ធងទៅដល់ណាក៏ថ្វាយបង្គំព្រះអង្គដែរទៅណាក៏ថ្វាយបង្គំដែរពីព្រោះរួចផុតអំពីវដ្តសង្សារទាំងហ្នឹងឯងនៅប្រមាណថាបើសត្តខតង់បរមង្គហ្នឹងគឺនៅក្នុងកម្មភពយ៉ាងច្រើនក៏7ជាតិទៅប៉ុណ្ណឹងចឹងហើយអត់មានអបាយភូមិមើលដោយសារបានមកគាល់ព្រះដ៏មានទុភិហ្នឹងចឹងគឺថាអពគុណអត់មានគុណអីក្រៃលែងជាងនឹងទៀតទេចឹងព្រះពុទ្ធពធនឹងប្រសង់នឹងឯងទៅដល់ណាក៏នមស្ការថ្វាយបង្គំព្រះពុទ្ធទៅដល់ណាក៏នមស្ការថ្វាយបង្គំពធទៅដល់ណាក៏នមស្ការថ្វាយបង្គំប្រសង់ដែរកណាធម្មសច្ចៈសធម្មតੰនឹងហើយបញ្ចប់ទៅគឺតន្តិនឹងធម្មសច្ចៈសធម្មតន្តិនឹងឯងនមស្ការថ្វាយបង្គំព្រះធัวដែលមានសភាពដ៏ល្អនឹងហើយក៏ប្រសង់ក្នុងន័យនឹងផងដែរព្រោះថ្វាយបង្គំព្រះពុទ្ធព្រះធัวក៏ជាការថ្វាយបង្គំប្រសង់ហើយអត់មានថ្វាយបង្គំព្រះពុទ្ធព្រះធัวហើយទៅតោះនឹងប្រសង់គឺអត់មានទេហ្នឹងហើយអញ្ចឹងយើងបាន28ពគាថាហ្នឹងហើយហើយតរតែរំលឹកណារំលឹកថ្ងៃក្រោយអីអញ្ចឹងទៅទៀតទៅតែរវល់តន្ទិញអីទៅទៀតទៅអត់បានរំលឹកយើងភ្លេចហើយចាំប៉ុន្តែយើងភ្លេចទៅឲ្យតែចេះនឹកចេះនឹកនឹកនឹកធัวត្រាប់ចាំហើយភ្លេចនឹកនឹកនឹកដូចយើងនឹកស្រុកព្រះអញ្ចឹងណាដូចយើងនឹកព្រះអង្គព្រះនិព្វានទៅអញ្ចឹងណាហ្នឹងហើយយើងនឹកនឹកអញ្ចឹងនឹកព្រះធัวហ្នឹងអញ្ចឹងនឹកព្រះអង្គយើងបានថ្វាយបង្គំពោជនីយដ្ឋានព្រះសិទ្ធោបច្ចេតដីដល់យើងនឹកព្រះធัวដល់យើងទិញសាថ្មីឡើងវិញហ្នឹងឯងមានបច្ច័យមានបច្ច័យដូចថាខ្ញុំកណាគុណចាស់បង្និតអីអីពុទ្ធបរិស័ទយើងដែលសម្ដែងធัวសន្តានាពធัวអីអីហ្នឹងគឺថាឬក៏មិនមែនសម្ដែងពធัวអីក៏ដោយប៉ុន្តែឆន្ទៈខ្លាំងណាតន្ទិញរំលឹកសោតថ្វាយបង្គំកិច្ចវត្តអីអីផ្សេងផ្សេងហ្នឹងចឹងទៅតេតួងឆន្ទៈតេតួងចង់យើងនិយាយខ្លីមកថាចង់ហ្នឹងឯងចង់ចង់នឹករលឹកចង់ចាំអីអីចឹងទៅតែប៉ុណ្ណាចឹងគឺដើម្បីបានបច្ច័យដើម្បីយើងរក្សាចិត្តនៅក្នុងពធัวហ្នឹងយើងមានតិក្តីសុខណាយើងត្រូវធ្វើការងារប្រឆាំងជាមួយនឹងកិលេសព្រោះកិលេសហ្នឹងវាចេះតែមានឱកាសកើតឡើងដើម្បីប្របែកប្របួលអូសទាញអីចឹងទៅគិតទៅក្នុងរឿងខ្វល់រឿងរវល់អីអីផ្សេងផ្សេងចឹងទៅហ្នឹងឯងឬក៏ថាការបរិភោគខ្សែខ្សោយកាមគុណអីអីចឹងទៅតែយើងអត់ព្រមតាមកិលេសទាំងអស់ហ្នឹងទេអាហ្នឹងអត់អីទេគឺថាបណ្ដិញវាទៅវិញទៅកុំប្របួលអញគិតទៅប្រទេសទៅផ្ដាស់ទៅពីទៅពេះអីអញ្ចឹងហ្នឹងឯងរត់ទៅពេលរៀនធัวមិនបានផងអញមកប្របួលអីអញ្ចឹងណាអាហ្នឹងគឺសម្មាសង្កប្បៈកើតឡើងអញ្ចឹងទៅព្រោះយើងរក្សាឱកាសទៀតឱកាសពេលវេលាដើម្បីយើងមានកុសលឆន្ទៈនេះហ្នឹងឯងបាទតែយើងពិចារណាយើងយល់ដឹងតាមហ្នឹងហើយឲ្យឃើញតម្លៃទៀតបើយើងមិនឃើញតម្លៃក៏យើងអត់មានឆន្ទៈដើម្បីរក្សាព្រោះវាអត់តម្លៃយើងទៅឃើញតម្លៃវត្ថុកាមគុណអីចឹងថ្លៃជាងពិសេសជាង
សុបាយជាងសុខជាងស្រួលជាងអីចឹងទៅគឺយើងត្រូវលះបង់អាហ្នឹងចាក់អង្គយកអង្គាមហ្នឹងចឹងទៅទៅប៉ុណ្ណាហ្នឹងឯងក៏ត្រូវខកខានចឹងទៅទោះបីតែអត្រីដែលស្ទុះទៅចាប់ហ្នឹងក៏អត់បានអាដុំសាច់ទៅចោលហ្នឹងក៏ខ្លែងមកពំយកទៅដល់ចឹងទៅដូចពេលចាស់លោកថាទន្សាយក៏រួចត្រីរស់ក៏រួចអីចឹងទៅណាវាយ៉ាប់ចឹងហ្នឹងណាវាអត់បានស្អីសំបីតែនៅក្នុងការដែលគ្រប់គ្រងផ្ទះប្រកបដោយធัวហ្នឹងក៏អត់បានហើយការដែលត្រូវមកប្រព្រឹត្តនៅក្នុងព្រះមច្ឆរិយធัวហ្នឹងក៏អត់សម្រេចចឹងទៅវាអាចខូចចិត្តទៅគ្រប់ផ្នែកចឹងទៅដែរចឹងបានពេលវេលាយើងខ្លីគឺនៅក្នុងភាពជាគរិវេសក៏ត្រូវតែឲ្យຫມត់ចត់ក្នុងធัวរបស់គរិវេសប៉ិនគោរពទៀតក៏ហោះដែលចិញ្ចឹមបុត្រភរិយាប្រកបដោយធัวចិញ្ចឹមជីវិតដោយល្អមានសិលហ្នឹងចឹងឲ្យបានຫມត់ចត់ប្រកបវិជ្ជាឡើងទំនប់បំរុងព្រះវិខសង្ឃកិច្ចការងាររត់ទទួលទានអីអីមានលុយមានកាក់អីហ្នឹងគឺថាឲ្យសុបាយក្នុងការទំនប់បំរុងព្រះវិខសង្ឃហ្នឹងទៀតពីព្រោះក្នុងលោកហ្នឹងគឺអ្នកមានលុយកាក់មាសប្រាក់ទ្រព្យសម្បត្តិអីត្រូវការលៀបយកគេឈ្មោះអីអីក្នុងការជួយក្នុងការសង្គ្រោះអីអីក្នុងផ្លូវលោកហ្នឹងក៏ទៅតាមហ្នឹងហើយមានច្រើនហើយសិទ្ធិមហាសិទ្ធិអីមានសង្គហៈមានការសង្គ្រោះប្រព្រឹត្តទៅក្នុងការជួយពិភពលោកអីអីហ្នឹងដោយអសន្នអន់ក្រទូរភិកគ្រោះធម្មជាតិអីអីហ្នឹងទៅតាមហ្នឹងបានគេបានឈ្មោះបានឋានៈអីក្នុងលោកតំណែងតែងតាំងអីនឹងចឹងទៅហើយដល់ពុទ្ធបរិស័ទយើងគឺប្រព្រឹត្តទៅដោយចិត្តជ្រះថ្លានៅក្នុងពុទ្ធពធព្រះសង្ឃគឺយើងទំនប់បំរុងព្រះភិក្ខុសង្ឃទោះជាប្រព្រឹត្តទៅមិនមានអ្នកដតីដឹងឬក៏មិនមានអ្នកដតីសរសើរអីនឹងយ៉ាងម៉េចក៏ដោយគឺយើងអត់មានចាំបាច់ត្រូវការតល់ឲ្យគេសរសើរបានធ្វើសេចក្តីល្អនឹងទេឬក៏ចាំបាច់បានតំណែងតែងតាំងដោយការលើកតម្កើងអីក៏អត់ដែរពីព្រោះអ្វីៗវាអត់មានតម្លៃដូចនឹងបុណ្យទេហើយយើងជ្រាបដឹងហើយអំពីគុណតម្លៃនៃបុណ្យហ្នឹងដែលឲ្យសម្រាប់ជាពុទ្ធព្រះវិជ័យកពុទ្ធអក្សាវៈអក្សាវិការពុទ្ធមេត្តាពុទ្ធបីតាកំសៃសារពេចពុទ្ធអរោះអីអីទាំងអស់ទពេកតបញ្ញតាភេទជាអ្នកមានបុណ្យបានធ្វើមកហ្នឹងណាហ្នឹងឯងទាំងហ្នឹងឯងគឺយើងមើលដូចជាព្រះរាហុលមេត្តាក្តីព្រះរាហុលក្តីណាបំពេញអភិនិហាបារមីរួមជាមួយព្រះបរមពោធិសត្វមកពុទ្ធមេត្តាពុទ្ធបីតាឬក៏ពុទ្ធញាតព្រះមហាបជាបតិកោតមីចឹងទៅហើយព្រះអនន្តអីអីព្រះអនុរុទ្ធអីអីហ្នឹងចឹងបពេកតបញ្ញតាហ្នឹងគឺថាក្រៃលែងទៅណាស់ហ្នឹងឯងចឹងគណាហើយដោយព្រះអង្គទ្រង់សរសើរនាងចូលៈសុផត្តីដែលជាកូនស្រីលោកចិត្តិអនាថបណ្ឌិតយ៉ាងហ្នឹងព្រះអង្គសរសើរថាជាសប្បុរសទាំងគាត់ណាសំបីនៅទីឆ្ងាយក៏ដោយទូរេសន្តោបកាសេនតិហ្នឹងគឺថាប្រកាត់មកហិមវន្តោវៈបពតោណាដូចជាភ្នំហែមកពេនអញ្ចឹងហ្នឹងព្រះអង្គហៅនាងចូលៈសុផត្តីហ្នឹងថាជាសប្បុរសហ្នឹងឯងហ្នឹងឯងសន្តោហ្នឹងសប្បុរសទូរេនៅឆ្ងាយនៅឯខាងអុគ្គនគរណាជាង100យោជន៍ហ្នឹងប៉ុន្តែមើលរតនានិមន្ត
យាងព្រះអង្គហ្នឹងដោយផ្កាម៉លិសទាំងអាធិដ្ឋានស្រួលបួលហើយគឺថាបាចមកបាចមកផ្កាម៉លិសហ្នឹងអត់ធ្លាក់ចុះទេតែសັດមកនៅពីលើព្រះអង្គទៀតហ្នឹងឯងមើលមើលអាហ្នឹងព្រះអត្ថកថាលោកពញ្ញុលថាសប្បរោះហ្នឹងគឺព្រះអង្គសំដៅទៅលើអ្នកដែលបានបំពេញបពេកតបញ្ញតាហ្នឹងឯងគឺថាជាអ្នកដែលបានបំពេញបុណ្យទុកមកហ្នឹងណាហ្នឹងគឺមានសភាពអញ្ចឹងណាមានសភាពអញ្ចឹងដោយភាពជាព្រះអរិយបុគ្គលចិត្តគោរពស្មោះនឹងព្រះអង្គហើយមានបរិហារដល់ប៉ុណ្ណឹងបាចកាមលីកាមលីរស័តមកជាង100យោជន៍មកលើពីលើព្រះអង្គពងឲ្យសម្ដែងពធលងាចហើយនឹងលោកឪពុកនឹងចូលទៅអរាធនាព្រះអង្គទទួលញ៉ាំថ្ងៃស្អែកថាមានគេនិមន្តហើយណ៎ណាព្រះអង្គកូនហាប់ដីហ្នឹងអីកូនស្រីខ្ញុំព្រះអង្គនៅឆ្ងាយណាស់មានឃើញមកអីណាហើយមានឃើញចាត់ណ៎ណាមកអីណាហ្នឹងឯងបានព្រះអង្គសម្ដែងពាក្យថាហ្នឹងហ្នឹងឯងមើលយើងស្ដាប់មើលទៅរំភើបត្រង់ឯថាភាពជាអ្នកមានបនបានធ្វើមកហ្នឹងណាហើយសំខាន់គឺតម្កល់ខ្លួនរួចផុតពីអបាយភូមិទាំងប្រកាសពជាសម្រាប់ព្រះអរហន្តនឹងឯងជាព្រះសត្តាបាននឹងហើយស្និទ្ធស្នាលនឹងព្រះអង្គដល់តែប៉ុណ្ណឹងមើលមើលហើយព្រះអង្គទ្រង់យាងទៅជ្រើសរើសពិខោមានអភិញ្ញាទៀតឲ្យចាប់ស្លាទៀតព្រះកោនដ្យធានធេរៈចាប់ស្លាបានមុនគេទៀតទៅកាន់អុគ្គនគរហ្នឹងចឹងទៅកាន់សនាបរន្តជនបទក៏ចាប់ស្លាបានមុនគេទៀតនឹងឯងជាប់ឯកតតគៈទាំងកោនដ្យធានធេរៈហ្នឹងនឹងឯងនឹងគឺព្រះអង្គដាច់ជាងទៅប្រអិនជួយទៀតជួយរៀបចំបោះសរ៉ាត់អីហោះទៅឯដល់អាកាសនឹងគឺហោះទៅដោយបោះសរ៉ាត់នឹងទៀតរៀបចំទីខុសង500អង្គព្រះរាមានពភៈជាព្រះប្រធានទៅហើយពួកអ្នកប្រឆាំងនឹងចូលលក្ខសភតាខាងឪក្មេកអីទាំងអស់នឹងក្រំតែឃើញថាជាតកណៃបុគ្គលរបស់កូនប្រសាប៉ុណ្ណឹងក្រំតែឃើញជ្រះថ្លាដោយរិទ្ធបរិហារហ្នឹងហើយគាត់តាំងចិត្តដាប់ធូរដោយគោរពសម្រាប់សោតាបត្តិផលអស់ទៅពេលព្រះអង្គស្ដាច់យាងមកវិញព្រះអង្គត្រាស់ឲ្យព្រះអនុរុទ្ធគង់នៅដើម្បីញ៉ាំងសេចក្តីជ្រះថ្លានៃបរិស័ទនៅអុគ្គនគរហ្នឹងឲ្យព្រះអនុរុទ្ធគង់នៅម្អងហ្នឹងចាំទៅហ្នឹងឯងតែនឹងក្រណែរំលឹកភាពជាអ្នកមានបុណ្យបានធ្វើទុកមកអញ្ចឹងរឿងបុណ្យដែលយើងបានធ្វើហើយនេះគឺបើយើងគិតទៅថារឿងមានអ្នកដតីដឹងអីហ្នឹងអាហ្នឹងវាកន្លងរួចមកហើយតែយើងចង់ឲ្យអ្នកដតីដឹងអីវាតាមតែចិត្តរបស់យើងវាទៅតាមលំដាប់ណានឹងមានការអប់រំតិចម្ដងតិចម្ដងវាចង់ឲ្យគេដឹងអីអញ្ចឹងទៅវាក្នុងរឿងអួតខ្លួនទេអាហ្នឹងគឺសភាបឋជនវាមានសាថយៈហ្នឹងនឹងឯងបានពង្អួតពង្អរអីដោយពាក្យសម្ដីអីប៉ុន្តែវាមានចិត្តចង់ឲ្យគេដឹងហ្នឹងអាហ្នឹងចង់អួតហើយអាហ្នឹងនៅក្នុងរឿងសាថយៈហ្នឹងហើយនឹងឯងប៉ុន្តែដល់តែឥឡូវយើងឆ្លងកាត់ពេលវេលាមកចាស់ហើយគឺថារត់ទីពឹងនរណាដឹងក៏ដោយមិនដឹងក៏ដោយគឺយើងត្រូវតែប្រឹងប្រែងខ្លួនយើងចឹងដើម្បីឲ្យបានទីពឹងរួចពីអបាយភូមិដូចជាកុសលថ្នាក់តបឋានវិបស្សនាអីចឹងទៅបង្ហាញនរណាដូចយើងធ្វើទានកម្មសិលអីគឺថាវាអាចអ្នកដតីជ្រាបដឹងចឹងទៅហើយដល់ទៅកុសលថ្នាក់សមថៈ
អីក៏អាចថាមានបែបបត់អង្គុយដើរចង្ក្រមអីទៅដល់ទៅសតិប្បដ្ឋានវិបស្សនាហើយជាកំពូលកុសលទៀតហើយមានទៅបង្ហាញណាបានអញ្ចឹងវាមិនមែនជារឿងបង្អួតបង្អោថឹងខ្ញុំរសាទុដងចេះចោះអីអញ្ចឹងទៅជូនបនផងអីអញ្ចឹងជូនបនល្អហើយបើតែថាតើចិត្តរបស់យើងដែលពោលហ្នឹងវាមានចង់អួតដែរឬទេអញ្ចឹងណាហ្នឹងឯងបើដោយស្មោះក្នុងបតតិទានវាមានអីវាល្អហើយហ្នឹងឯងអញ្ចឹងគឺយើងក៏ឆ្លាប់ឆ្លងកាត់មករឿងបង្អួតបង្អោអីអីនឹងសັບគ្រប់តាំងពីសម្បត្តិលោកកេមាសប្រាក់លុយកាក់ទ្រព្យសម្បត្តិលៀបយសឋានៈបុណ្យស័ក្តិរហូតមកដល់បុណ្យកុសលអីអីសេចក្តីល្អផ្សេងផ្សេងឥឡូវគឺថាអត់ចាំបាច់ណាដឹងមិនដឹងអីទេគឺថាគឺជារឿងដែលយើងត្រូវប្រឹងប្រែងទីពឹងខ្លួនឯងទាំងមិនចាំតែដឹងគ្នាទេវលោកឯនោះទៅនឹងឯងព្រោះត្រូវឆ្លងកាត់ទេវលោកទៅកាន់ព្រះនិព្វានណាណានឹងឯងប្រយ័ត្នទៅទៅរួអត់ឃើញអូចឹកនេះចៃនេះទៅណាអត់ឃើញមកមើលទៅនៅនរកនោះនៅប្រែតនោះអានឹងគឺថាវាជារឿងវត្តសង្សារណាវាសង្វេគយើងមិនទៅមើលងាយអីណាទេព្រោះអានេះវាជារឿងទោសរបស់វត្តដាក់នឹងឯងប៉ុន្តែយើងដឹងចាំមុនទៅគឺយើងប្រឹងប្រែងចឹងព្រោះធัวប្រព្រឹត្តទៅដើម្បីទីពឹងនៅមានសពថ្ងៃហ្នឹងបើមិនដល់ជាព្រះសោតាបានទេក៏ចូលលៈសោតាបានទៅឲ្យតែដឹងនាមរូបព្រមតរោយបច្ច័យចឹងទៅនឹងឯងដោយគូបងរំលឹកថាណែដឹងបដិច្ចសមុបាទធัวផ្នែកខាងអនុឡោមនឹងចឹងទៅអានឹងលះអុឆេតតិថេហើយមានស្លាប់ទៅសូន្យអីបើមានបច្ច័យឲ្យបដិសន្ធិតទៅនឹងប៉ុន្តែនឹងឃើញថាអត្តាតួខ្លួនអ្នកទៅកើតក៏អត់ទេពីព្រោះមានញាណក្នុងសន្តិបត្តិដឹងនិរោធអានឹងវាត្រូវលះសាសតៈតិថេហើយក្នុងអនុពោធិញាណអដ្ឋកថាសច្ចៈវិភាំងនឹងឯងសំដែងកន្លែងនឹងឯងអញ្ចឹងហើយនឹងការដែលបានដឹងអំពីផលរបស់បច្ច័យរបស់បច្ចយបណ្ណធัวលះអត្តតិថេព្រោះអ្វីអ្វីកើតពីបច្ច័យវាអត់មានខ្លួនឯងទេជាផលនៃបច្ច័យហើយដល់ដឹងពីបច្ច័យវាលះអកិរិយៈតិថេនឹងអញ្ចឹងទៅទៀតទៅនឹងឯងអញ្ចឹងគឺឲ្យតែបានដឹងប៉ុណ្្នឹងមែនទេដោយវិបស្សនាគឺធានាថាអត់ទៅអបាយភូមិហើយយើងគិតថាត្រូវការអីទៀតក្នុងលោកនឹងនោះនឹងឯងមានទ្រព្យសម្បត្តិប៉ុណ្ណាមានតែតបស្នងសងគុណព្រះសាសនាកសាងព្រះសិទ្ធិបច្ច័យដីដើម្បីការតាំងនៅនៃបច្ច័យដីសម្រាប់កូនចៅតទៅទំនប់បំរុងព្រះវិខសងអីតែប៉ុណ្្នឹងឯងហើយគឺថាអត់មានទៀមទេអត់មានត្រូវការអីទេលមុំគ្រប់គ្រាន់ហើយដែលបាននៅរស់មួយថ្ងៃហ្នឹងចាស់ទៅឈឺទៅលំបាកទៅហ្នឹងឯងចឹងព្រោះយើងអត់ធន់តាមហ្នឹងទៅចឹងព្រោះយ៉ាប់ទៅចាស់ជរាទៅដោយអំបាសិកាថាប់លឿមគាត់យ៉ាប់ចាស់ជរានឹងដៃញួរទៅណាញួរអញ្ចឹងទៅហើយឆ្លេះឡើងចាស់ឆ្លេះហ្នឹងគឺថាឡើងអញ្ចឹងមិនឈឺអីប៉ុន្តែវាខ្សោយហ្នឹងឯងខ្សោយអញ្ចឹងទៅឆ្លេះហ្នឹងវាឡើងទៅថាដល់ពេលត្រូវអស់ជីវិតហ្នឹងគឺថាឆ្លេះហ្នឹងឯងគឺបាត់ខ្យល់ទាំងហើមហ្នឹងទៅតែមកទៅកណ្ណាដោយអង្គគ្រូព្រះនុគុណស្រុករតនមណ្ឌលអញ្ចឹងដែលបានទៅឃើញគុណចាស់មុននឹងសគួតហ្នឹងគឺរឿងឆ្លេះហ្នឹងឯងចឹងឆ្លេះហ្នឹងចិត្តឡើងអញ្ចឹងទៅចឹងហើយក្រោយមកក៏សគួតអញ្ចឹងទៅអាហ្នឹងរឿងការពិតអំគាត់មិនទៀមទាតែពីរស់អីទេគាត់នឹកឃើញថាបនអីគាត់ធ្វើបានច្រើនអីហើយអញ្ចឹងណាហើយដល់ពេលចាស់អញ្ចឹងទៅស្លាប់ទៅគាត់ដូច
ដូចថាធ្ងន់ទៅរស់ស្លាប់ជាងអានៅរស់នេះទៅទៀតវាលំបាកដែលនៅរស់ហ្នឹងវាលំបាកគាត់ទុក្ខវេទនាហ្នឹងប៉ុន្តែចេះតែជំរាបគាត់ទៅថារស់នៅចំណេញជាងយើងអត់ធន់នឹងសេចក្តីទុក្ខលំបាកហ្នឹងទៅប៉ុន្តែយើងមានត្រៃរណគុណសំបានមួយថ្ងៃទៀតមានសែលសន្សំបានទៀតយ៉ាងទៅគឺថាទុកលំបាកមែនវាមិនស្រួលដូចតែនៅសុខភាពជានីទេប៉ុន្តែវាចំណេញតែមកទាំងហើមមកទាំងហើមចំណេញហ្មងហើយយើងលំបាកមែនប៉ុន្តែយើងគិតថាមកទាំងហើមចេញមកទាំងហើមចូលយើងមានសិលមានត្រៃសរណគមមានប្រកម្មឋានទៀតលំបាកយើងទ្រាំស្លាប់ពេលណាពេលហ្នឹងប៉ុន្តែមកទាំងហើមចេញមកទាំងហើមចូលគឺយើងចំណេញអានឹងតតែយើងយល់ដឹងពីតម្លៃនៃការរស់ប្រកបដោយកុសលធម៌ហ្នឹងនឹងឯងតែហើយឥឡូវយើងចូលមកដល់ខគវិសានសូត្រតែយើងអនុមោទនា28គាថាក្នុងហេមវតសូត្រនឹងឯងបានបង្ឌិតរំលឹកអីចឹងទៅមិញរំលឹកទៅតាមដែលយើងសូត្រមិនបានកន្លះម៉ោងទេនឹងឯងប៉ុន្តែបញ្ជុលខ្លះអីខ្លះចាំមិនតាន់រត់មកស្រួលបួលអីផងទៅជាងកន្លះម៉ោងនឹងឯងតាមដែលសូត្រ28គាថានឹងដូចជាប្រគុណចាស់លោកសូត្រព្រះបរិទ្ធអីមកមេអីចឹងទៅចឹងទៅតែប៉ុណ្ណឹងទេហ្នឹងឯងអនត្តលក្ខណៈសោតអតិតតបរិយាយសោតអីនោះវែងច្រើនជាងហ្នឹងទៅទៀតក៏ណាឲ្យតែគុណចាស់នៅអង្គក្មេងប្រកែចាំគឺល្អណាស់គុណហើយបាននៅគង់ប្រភ្នោះ30-40ព្រះវស្សាដល់ពេលចាស់ទៅគឺថាធัวដែលធ្លាប់ចាំហើយស្រួលរំលឹកទូលរំលឹកគឺចាំបានច្រើនហើយជាឧបការៈដើម្បីប្រគុណចាស់គង់នៅក្នុងប្រភ្នោះហ្នឹងបានមំតំតតទៅនឹងឯងដោយបច្ច័យផ្សេងផ្សេងទេគឺមិនចេះតែគង់នៅបានទេក្នុងប្រភ្នោះហ្នឹងទេតែមានបច្ច័យពីខាងក្រៅផងកម្លាំងបតីខាងក្នុងផងទេគណាជាពិសេសគឺកម្លាំងបតីខាងក្នុងនឹងឯងតែកម្លាំងចិត្តហ្នឹងទេគណាដែលហ្នឹងឥឡូវនៅសល់ប្រហែល35នាទីយើងរំលឹកទៅខ្ញុំគណាហ្នឹងឯងមើលរឿងរ៉ាវក្នុងពពួរដូច13ទាំងចាប់ពី13មកខគវិសានសោតណាហ្នឹងឯង13អញ្ចឹងគឺតាមពិតយើងទន្ទឹងតែ3បាទទេគ្រាន់តែបាទហ្នឹងមិនមែន8ប្រអស់ហើយណាហ្នឹងឯងហើយចំណែកបាទទី4ហ្នឹងអេកោចរេខកិវិសានកបោដូចគ្នាអញ្ចឹងទៅទេអញ្ចឹងគឺយើងផ្លាប់ឆ្លងកាត់ប្រធារគៀថាប្រធារីគៀថាអីក៏គៀថាធម្មបត្តិអីអីមកអញ្ចឹងទៅនៅក្នុងព្រាហ្មណវៈអីហ្នឹងតមហង្គព្រូមិព្រាហ្មណังអីគ្រប់តែប្រគាថាអញ្ចឹងទៅវាជួយយើងឆាប់ចាំអស់អញ្ចឹងទៅតែប៉ុណាហ្នឹងឯងហើយចឹងចូលមកប្រសោតថ្មីហ្នឹងក៏ប្រសោតដែរណាប៉ុណាហ្នឹងឯងខគវិសានសោតហ្នឹងអញ្ចឹងគឺមិនតាន់រត់មាត់ទេណាតាន់រត់មាត់តលនិកតលទៀងស្ទាត់អីចឹងទៅបើចេះរំលឹកថ្ងៃក្រោយក្រោយទៅទៀតទៅរំលឹកតែប្រគាថាទៅយើងសោតបានជាង40ប្រគាថាហ្នឹងឯងក្នុងខគវិសានសោតហ្នឹងចឹងប៉ុណាហ្នឹងឯងហ្នឹងឯងគេថាទី1ហ្នឹងរំលឹកព្រឹកមិញដែរបងនិតក៏ឆាប់ចាំរបស់គាត់សាប
ពេលសោភូតេសោនិទេយតនដែរអានឹងធ្លាប់មានមកហើយស្រួលចំណាំទេនឹងអវិហេតយ៉ាងអញ្ញតរម្ពេតេសੰអ្នកបតមិច្ឆាយៈកតោសហាយ៉ាងអេកោចរេខកវិសានកបោហ្នឹងឯងហ្នឹងគឺរឿងរ៉ាវអរតនីព្រឹកមិញដែរហើយនៅវត្តបាឡាត់ហ្នឹងឯងចុងក្រោយពីវត្តព្រះមហាគុណកតទៅហ្នឹងអញ្ចឹងតំណាក់តំណងរឿងរ៉ាវហ្នឹងគឺដោយការដែលព្រះអង្គចម្រើនមេត្តាឈានទៅចាំព្រះអង្គសន្តោសប្រោសប្រណីអធិស្ស្រ័យឲ្យអភ័យព្រះអគ្គមហេសីសន្តោសប្រោសប្រណីអធិស្ស្រ័យឲ្យអភ័យដល់អាមាត្យអាមាត្យនឹងរមិលគុណព្រះអង្គទេណាថ្ងៃហ្នឹងឯងយើងសិក្សារឿងរ៉ាវប៉ុន្តែយើងឲ្យឃើញសភាវៈវាមានអញ្ចឹងណាព្រះអង្គប្រគល់ឲ្យគ្រប់គ្រងរាជសម្បត្តិឲ្យហ្នឹងគឺមានស័កមានយសមិនមែនអាមាត្យល្មមទេចឹងនឹងឯងប៉ុន្តែមិនស្ដាប់ឧបាទព្រះអង្គនឹងឯងមានការប្រព្រឹត្តដូចថាគេហៅទោសពៀនវាំងណាហ្នឹងឯងពៀនវាំងហ្នឹងគឺថាជាការប្រព្រឹត្តបំពៀនពៀនហ្នឹងវាបំពៀនបំពៀបំពៀបំពៀហ្នឹងទៅទៅលើព្រះអគ្គមហេសីហ្នឹងហ្នឹងឯងចឹងគឺរួមទោសពីអីជាមួយគ្នាប៉ុន្តែព្រះអង្គប្រទានអភ័យទៅនៅតែអ្នកមានទោសហ្នឹងដឹងខ្លួនឯងកែប្រែតាមក្រោយទៅហ្នឹងឯងចាំដើម្បីលុបលាងទោសកំហុសអីហ្នឹងគឺថាប្រព្រឹត្តព្រមចរិយធម៌ទៅទៅបួសទៅអីចឹងទៅហ្នឹងឯងក៏ទីបំផុតវានៅតែស្លាប់ចោលទេអាការសបាយរីករាយកាមគុណអីហ្នឹងវាអត់មានមកជួយអីឲ្យជាទីពឹងបានទេហ្នឹងឯងចឹងគឺថាយើងមានតែលះបង់នឹងឯងដល់ទៅទីបំផុតចុងក្រោយមានតែត្រេកអរទេលះបង់បាបក្តីលះបង់កាមគុណក្តីទីបំផុតចុងក្រោយគឺមានតែសេចក្តីត្រេកអរថាត្រូវហើយដែលបានលះបង់បាបលះបង់កាមគុណហ្នឹងហ្នឹងឯងពីព្រោះទីបំផុតមានត្រូវការរបស់ទាំងអស់ហ្នឹងឯណាវាកន្លងទៅហើយពីព្រោះត្រូវការទីពឹងទៅបរលោកបញ្ញានិបរលោកកស្មੰងបតតថាហោនតេបានិណាំងនឹងបនរមែងជាទីពឹងរបស់សត្វទាំងឡាយក្នុងបរលោកហើយនឹងនៅក្នុងព្រះសាសនានឹងគឺទីពឹងរួចផុតចាកទុកទោសវត្តសង្សារដែលយើងត្រូវរកទីពឹងនឹងដែលយើងបានស្ដាប់ពធួរសិក្សាឲ្យបានដឹងការពិតនៃជីវិតរបស់យើងការពិតនឹងមានស្រាប់ហើយយើងអប់រំបរិញ្ញាដើម្បីឲ្យដឹងបញ្ញខណ្ឌនេះដែលយើងប្រកាន់មកវត្តសង្សារមកហើយដោយសេចក្តីល្ងងនឹងហើយក៏ចេះតែប្រកែប្រកាន់ចាំបីបាច់មើលថែទំនុកបំរុងសពគ្រប់នឹងរវល់ឯងឯងចឹងតែចឹងដែលវាអត់ចាំបាច់ត្រូវរវល់ណាកាលណាបើយើងដឹងថាជាបញ្ញខណ្ឌហើយដាក់ចុះដោយការមិនប្រកាន់ដោយបាទានដោយឆន្ទរិយគៈនឹងវាមានចាំបាច់រវល់ប្រកាន់អីរូបគឺរូបនាមគឺនាមមានចាំបាច់ត្រូវការនរណាមកប្រកាន់នរណាមកហួងហែងអីមុននឹងកើតអត់មានផងហ្នឹងមានហើយត្រឡប់ទៅជាមិនមានហ្នឹងដោយពលឺថ្ងៃពលឺភ្លើងអីនេះចឹងមានចាំបាច់ត្រូវការមកប្រកែប្រកាន់មកហួងហែងអីនាមរូបហ្នឹងវាប្រកាសសម្ញលក្ខណៈអញ្ចឹងហ្នឹងមិនឲ្យចាំបាច់ថាអ្នកណាមកគ្រប់គ្រងហួងហែងមកអាណិតមកស្រឡាញ់មកព្យាបាទមកបៀតបៀនអីអត់គឺថាអត់មានចាំបាច់ត្រូវការអីទាំងអស់គឺគ្រាន់តែជាផលនៃបច្ច័យទេលះអត្តតិដ្ឋិទៅនឹងឯង
មានហើយត្រឡប់ទៅជាមិនមានវិញអញ្ចឹងទៅវាអត់ត្រូវភ័យខ្លាចវាអត់ត្រូវព្រួយបារម្ភអីទេលក្ខណៈរបស់នាមរូបនឹងក្នុងសាមញ្ញលក្ខណៈនឹងឯងអញ្ចឹងនឹងឯងហើយព្រះវិជ័យកពុទ្ធនឹងគឺសិតតែមើលអង្គទី1ទី2ទី3អីហ្នឹងសិតតែបានបួសក្នុងសម័យកាលមនុស្សអាយុ 20,000 ឆ្នាំក្នុងសាសនាព្រះសម្មាសម្ពុទ្ធកស្សបៈទោសពលហ្នឹងឯងបានសម្រេចបឋមឈានបានកំណត់ដឹងលក្ខណៈរបស់នាមរូបទៀតផងអញ្ចឹងក៏ណាដូចជាអង្គទី2អីអីហ្នឹងដែលអង្គទី1នេះគឺអាស្រ័យមេត្តាឈានហ្នឹងអញ្ចឹងទោះជាអាមាត្យនឹងក្បត់ព្រះអង្គទៅញុះញង់ព្រះរាជានគរដតីនឹងយកចិត្តយកថ្លើមអង្គដតីនឹងនឹងឯងអត់ដឹងទោសខ្លួនឯងទេណាអាមាត្យនឹងអត់ទេព្រះរាជាសន្តោសប្រោសប្រណីប៉ុណ្ណឹងហើយគ្រាន់តែថាបើទុកឲ្យនៅក្នុងព្រះនគរទៀតទៅគឺវាអត់ស័ក្តិសមជាមួយនឹងព្រះនគរចំពោះព្រះអង្គមិនអីទេប៉ុន្តែរឿងនេះវាជារឿងច្បាប់ព្រះនគរព្រះអង្គគោរពខ្លួនព្រះអង្គហើយតែក៏ត្រូវគោរពច្បាប់ព្រះនគរនឹងផងដែរដើម្បីការដែលនៅជាសពក្នុងព្រះនគរហ្នឹងវាត្រូវមានច្បាប់ព្រះនគរហ្នឹងអញ្ចឹងនឹងឯងមិនអាចឲ្យមនុស្សក្បត់មនុស្សអាក្រក់អីហ្នឹងអញ្ចឹងនៅបានក៏និរទេសទៅហើយអ្នកហ្នឹងក៏ទៅញុះញង់ព្រះរាជាដតីហ្នឹងឲ្យមកដណ្ដើមយកព្រះនគរហ្នឹងព្រះអង្គមិនឲ្យធ្វើសង្គ្រាមទេអញ្ចឹងក៏ណាព្រះបរមពុរិស័ទក៏ធ្លាប់មានរឿងហ្នឹងអញ្ចឹងរឿងព្រះបរមពុរិស័ទហ្នឹងពួកស្ដេចបជាមិត្តហ្នឹងចាប់ព្រះអង្គយកទៅជីកដីកប់ក្នុងព្រៃឲ្យចោលស៊ីផងប៉ុន្តែព្រះអង្គមានកម្លាំងខ្លាំងណាស់ហើយអភិញ្ញាបុណ្យបារមីព្រះអង្គមានយៈមកជួយព្រះអង្គទៀតហើយក៏បានឈ្នះស្ដេចជាបជាមិត្តនឹងព្រះអង្គក៏ទ្រង់ប្រទានអភ័យឲ្យទៅតែនេះព្រះវិជ័យកពុទ្ធត្រូវសម្រេចក្នុងជាតិនឹងចឹងប្របាទព្រំមតតទៅចឹងនឹងឯងគឺព្រះអង្គមកសម្រេចត្រង់ដែលថាឃើញអ្នកនគរបានសុខសាន្តនេះអត់មានព្រាត់ប្រាសឪពុកព្រាត់ប្រាសប្តីប្រត់ប្រាស់កូនអីអីក្នុងចម្បាំងក្នុងសង្គ្រាមនេះណាព្រះអង្គបានទទួលជោគជ័យកន្លែងហ្នឹងចឹងគឺធ្វើឲ្យស្ដាច់ដែលជាប្រជាមិត្តមកសូមទោសព្រះអង្គហើយក៏ព្រមព្រៀងជាចំណុះព្រះអង្គប្រតិបត្តិតាមព្រះអង្គចឹងទៅហើយក៏សុខសាន្តអ្នកនគរទៅមករត់ទទួលទានអីចឹងទៅគឺព្រះអង្គនៅមានតហប្រតិយរីករាយឡើងញ៉ាំងមេត្តាឈានឲ្យកើតឡើងពិចារណាឃើញការមិនបៀតបៀនដោយព្រះអង្គទ្រង់គ្រប់គ្រងព្រះនគរហ្នឹងដល់ចឹងទៅក៏បានបច្ចេកពោធិញ្ញាណទៅហ្នឹងឯងអញ្ចឹងបានប្រកាសថាទី1ហ្នឹងព្រះអង្គឆ្លើយកលាស់គាថាដល់អ្នកព្រះនគរសួរពីព្រះអង្គបាននៅរិតដែលហោះទៅឯដល់អាកាសនឹងបានបច្ចេកពោធិញ្ញាណនឹងព្រះអង្គប្រាប់ទៅយើងជាព្រះបច្ចេកពុទ្ធហើយនឹងឯងអញ្ចឹងទៅបានអ្នកនគរសាកសួរព្រះអង្គអញ្ចឹងបានព្រះអង្គសម្ដែងកលាស់គាថាខាងដើមនឹងសពេសោភូតេសោនិធេយតំដងអវិហេថយំអញ្ញតរម្ពេតេសំនឹងហ្នឹងឯងអវិហេថយំនឹងគឺមិនបៀតបៀនទេ
ហ្នឹងហើយហើយអញ្ញតរម្ពេអញ្ញតរង្គនិងអបិហ្នឹងសូម្បីតេសាំងវាទាំងឡាយទាំងពួងហ្នឹងតេសាំងសពសត្វទាំងអស់ហ្នឹងសពសត្វទាំងអស់នោះនោះហ្នឹងសូម្បីសត្វឯណានេះមួយអញ្ញតរង្គហ្នឹងហ្នឹងឯងឯណានេះមួយណែសត្វឯណានេះមួយហ្នឹងឯងអញ្ញតរង្គហ្នឹងគឺប្រែចឹងឯងចឹងក្នុងវចនានុក្រមបាលីហ្នឹងក៏ប្រែអញ្ញតរង្គហ្នឹងដូចតែក្នុងបិដកហ្នឹងក៏ប្រែហើយប្រែគឺថាតអំពីពាក្យថាទេសាំងហ្នឹងមកហ្នឹងគឺទេសាំងវាទាំងអស់នោះហ្នឹងណាហ្នឹងឯងថាបុគ្គលដាក់អញ្ញាចោលចេញចំពោះពួកសត្វទាំងអស់ហ្នឹងសពេសុភូទេសុនិធេយតនដែងហ្នឹងអវិហេតយ៉ាងហ្នឹងគឺមិនបៀតបៀនទេសាំងនៅសត្វទាំងនោះសូម្បីសត្វណាមួយអាហ្នឹងគឺអញ្ញតរម្ពៈហ្នឹងហើយតែប្រែនោះហ្នឹងឯងហើយដល់ទៅសាកសួរទៅថាព្រះអង្គយើងទៅចោលពួកយើងខ្ញុំអីអីចឹងទៅបានព្រះអង្គឆ្លើយបញ្ជាក់ថាអ្នកបតមច្ឆាយៈហ្នឹងអ្នកបតតាំងអច្ឆាយៈហ្នឹងសូម្បីតែបុតយើងមិនទៅប្រាថ្នាផងក៏តោសាយ៉ាងចាំបាច់និយាយអីដល់ទៅសហាយហ្នឹងហើយមិត្តសម្លាញ់ហ្នឹងសហាយហ្នឹងគឺភាសាបាលីតែម៉ែយើងយកមកប្រើក្នុងន័យផ្សេងតែបាលីសហាយហ្នឹងប្រែថាជាមិត្តសម្លាញ់ដែលនាំសេចក្តីសុខតាមផ្លូវចិត្តហ្នឹងឯងឲ្យដល់គ្នាតែមិត្តហ្នឹងគឺថានាំមកនៅប្រយោជន៍សហាយហ្នឹងគឺថានាំឲ្យរីករាយតាមផ្លូវចិត្តអញ្ចឹងថែមទៅទៀតហ្នឹងឯងព្រោះគេថាក្រោយទៅណោះទី3ហ្នឹងមានបញ្យលពីរឿងមិត្តពីរឿងសហាយហ្នឹងតែមិត្តសម្លាញ់ហ្នឹងសហាជាហ្នឹងក៏ណាហើយអញ្ចឹងអេកោចរេខគៈវិសានកបោហ្នឹងទៅតែគឺដូចជាកុយរមេសខគៈវិសានកបោហ្នឹងម្អងឯងហ្នឹងគឺម្អងឯងដោយព្រះអង្គជាព្រះបច្ចេកពុទ្ធហ្នឹងចឹងព្រះអង្គសម្ដែងម្ដងហើយទៅភ្នំគុណមេត្តដែនដីនៃព្រៃហែមពៀតហ្នឹងព្រះបច្ចេកពុទ្ធមកជុំគ្នាសាកសួរទៅក៏សម្ដែងម្ដងទៀតហើយព្រះអនន្តទូលសួរព្រះធម្មានពភៈព្រះអង្គទ្រង់សម្ដែងណាក៏ណានៅក្នុងរឿងរ៉ាវព្រះបច្ចេកពុទ្ធហ្នឹងព្រះកថាពន្យល់ច្រើនណាចាប់ផ្ដើមដំបូងពីអភិនិហានៃព្រះបច្ចេកពុទ្ធព្រះសម្មាសម្ពុទ្ធអីខុសគ្នាមិនអីអីហ្នឹងសាវកពុទ្ធអីអីហ្នឹងក្នុងព្រះកថាហ្នឹងឯងមានត្រាប់ហើយយើងបានបន់កុសលធំដុំណាស់បានមានបត្រៃបេដកមានព្រះកថាហ្នឹងខំមើលទៅជាងនៅរស់ហ្នឹងឯងហើយបានព្រះពុទ្ធអង្គទ្រង់សម្ដែងលើកទី3ហ្នឹងព្រះអនន្តក៏បានប្រកាសនៅក្នុងបតមសិគយានីហ្នឹងជាលើកទី4ហ្នឹងឯងចឹងលើកធំធំហ្នឹងអញ្ចឹងបានចូលមកនៅក្នុងរឿងរាវទី2ចំណាហ្នឹងឯងសង្សគៈចិត្តសភវន្តេស្នេហាស្នេហាហ្នឹងខ្មែរយើងអានស្នេហាទៅបលីដែលឯសេនេហៈហ្នឹងបើនៅថាក្នុងគាថាតើដើម្បីមើលឲ្យសល់តែ11ណាសណាសង្សគៈណាសង្សគៈចេតសៈសង្សគៈចេតសៈ6ភវន្តេ3ទៀតហ្នឹងឯង9ហើយបើដាក់សេនេហៈទៅវាលើស
ទៅ12អញ្ចឹងណាតែកន្លែងខ្លះក៏មានលើសដែរក្នុងទីនេះតម្រួតមកទៅជាស្នេហាអញ្ចឹងទៅគឺការស្នេហាហ្នឹងយើងប្រើឲ្យពាក្យហ្នឹងកន្លែងជាប់ជំពាក់ហ្នឹងហ្នឹងឯងហើយស្នេហាខាងចុងនឹងមួយមកបាទទី2នេះស្នេហានវៈយ៉ាងហ្នឹងហ្នឹងឯងអនុណាហើយនឹងអាយ៉ាងតែនៅសោទៅជាជើងវួរទៅដើម្បីសន្ធិជាមួយអាយ៉ាងហ្នឹងទៅណាវាទៅតាមសេចក្តីស្នេហានេះហ្នឹងឯងចា៎កណាហើយទុក្ខមិទាំងហ្នឹងសេចក្តីទុក្ខនេះហ្នឹងឯងមួយអាយ៉ាងមួយអ៊ីទាំងហ្នឹងឯងបហោតៈហ្នឹងគឺថាវាប្រព្រឹត្តទៅអញ្ចឹងវាមានអញ្ចឹងហើយអាទិនវៀងតោណាហើយស្នេហជាងជាងវាកើតទាំងកំណើតសេចក្តីស្រឡាញ់ហ្នឹងពេកកម្មាណោហ្នឹងសម្លឹងមើលឃើញតោនៃដីស្នេហាដែលកើតឡើងហ្នឹងវានាំមកនៅសេចក្តីទុកហ្នឹងហ្នឹងគឺបកេថាហ្នឹងបញ្ជាក់ទៅនៅក្នុងរឿងសេចក្តីទុកដែលកើតមកពីសេចក្តីស្រឡាញ់ហ្នឹងបានជាព្រះវិជ័យកពុទ្ធទៅនឹងអញ្ចឹងមានពាក្យស្នេហាចុងស្នេហាដើមស្នេហាកដាលហ្នឹងចំណាំអញ្ចឹងណាហ្នឹងឯងហ្នឹងឯងបិទភ្នែកទៅមើលសੰសកជាតសៈភវន្តេស្នេហាស្នេហានវៈយ៉ាងទុក្ខមិទាំងបហោតេអាទិនវៀងស្នេហាជាងពេកមាណោអេកោចរេខកវិសានកបោហ្នឹងហើយយើងប៉ុណ្ណឹងយើងរំលឹករំលឹករឿយរឿយទៅចាំរត់មាត់ល្អទៅគុណចាស់ចាំទៅសោតដោយសោតពុទ្ធមន្តចឹងទៅតែបល័យទៅក៏ទៅបានចឹងចឹងរឿងរ៉ាវហ្នឹងគឺនេះបានបឋមឈានជាភិក្ខុក្នុងសាសនាព្រះសម្មាសម្ពុទ្ធកសបៈទៀតហើយថែមទាំងកំណត់ដឹងនាមរូបទាំងលក្ខណៈទៀតគឺណាប៉ុន្តែអត់បានសម្រេចមគ្គផលទេព្រោះឧបនិស្ស័យបច្ចេកពោធិញ្ញាណណាទៀតហ្នឹងឯងមិនសម្រេចនៅក្នុងសាសនាព្រះសម្មាសម្ពុទ្ធទេត្រូវជាព្រះសយ៉ាំភូទៀតចឹងគឺបានវិបស្សនាតែអត់បានសម្រេចមគ្គផលទេដល់ទៅជាយត់មកក៏កើតជាព្រះរាជបុត្រព្រះរាជានគរពារាណសីនឹងឯងប៉ុន្តែជាយត់ពីព្រហ្មលោកនឹងមកអត់ចូលចិត្តមនុស្សស្រីគឺណាសំបីតែមេត្តាទេធំក្លិនបានហ្នឹងហើយធំក្លិនបានតែប្រុសបានទឹកដោះណាណាហ្នឹងហើយបំបៅទឹកដោះអីអីអញ្ចឹងទៅបានទឹកដោះដាក់ភេជិនៈដាក់អីយើងសប្ងៃយើងដាក់ដបអីអីអញ្ចឹងទៅឲ្យកូនបៅអញ្ចឹងទៅសំបីតែពួកមេដោះហ្នឹងតែងខ្លួនធ្វើប្រុសឲ្យក៏ដែរនឹងឯងនៅដឹងតាមរយៈក្លិនទៀតទេនឹងឯងវាអត់បានគិតថា
ទៅយកក្លិនប្រុសប្រុសមកលាបអីអត់ទៅទៅវានៅធុំក្លិនស្រីស្រីអញ្ចឹងទៅយំមកហ្នឹងហ្នឹងហើយហ្នឹងហើយអំបីបំបៅដោះហ្នឹងណាហ្នឹងហើយយំធុំក្លិនត្រីអត់បានហ្នឹងបានមានពនាមថាអនិច្ចធិគន្ធកមាហ្នឹងគឺណាគឺធុំក្លិនស្រីស្រីអត់បានអញ្ចឹងឯងហើយបើទៅតាមកាមឆន្ទៈវិញគឺវាចូលចិត្តចូលចិត្តក្លិនហ្នឹងហ្នឹងឯងប្រុសស្រីអីហ្នឹងថើបគ្នាសើចសើចហ្នឹងវាចូលចិត្តអានេះធំក្លិនអត់បានទៅណាហ្នឹងឯងដោយកម្លាំងឈាមហ្នឹងឯងហើយដល់ទៅអាយុបើជួន16ទៅបេតាចិត្តចង់ឲ្យសោយរាអញ្ចឹងវាត្រូវអភិសេកហើយចេះបេតាចិត្តតែទូចទេពេកទៅឲ្យគេធ្វើរូបមាសយកមាសទៅធ្វើរូបនឹងស្រីទេជាងបកែធ្វើទៅគឺថាស្អាតស្អាតដូចទេពអប្សរបកែមែនហ្មងហ្នឹងឯងជ្រើសរើសស្នាដៃជាងធ្វើទៅស្អាតទៅអីដល់តែបានឃើញអញ្ចឹងទៅស្រឡាញ់ព្រោះអាកិលេសហ្នឹងវាក្រំតែគ្រប់សង្កត់ទៅវាមានសមុចឆេតឯណាចេះចេះស្រឡាញ់នោះស្រីដែរអញ្ចឹងថាបើរੂនោះស្រីឲ្យស្អាតអញ្ចឹងបានមករੂឲ្យបានមកគឺថាព្រមអភិសេកទៅរੂដល់មាត់ទៅរត់នោះរៀបដូចព្រះមហាកាសបៈអញ្ចឹងប៉ិនព្រះមហាកាសបៈទៅរੂបានមកផតកាតលានីហ្នឹងឯនេះទៅរੂបានមកថ្លៃដំណឹងមកមុនហ្នឹងឯងដើម្បីថាឲ្យព្រះជាបៃតាអីទ្រង់សពហបតីត្រេកអរណាហើយអនិច្ចធិគន្ធៈព្រះកុមារនេះក៏ត្រេកអរដែរអញ្ចឹងក៏ណាត្រេកអរឮថាបានអញ្ចឹងមកពេញចិត្តហើយកិលេសហ្នឹងវាមានការកម្រើកហើយហ្នឹងឯងវាឈប់ស្ងប់រងាប់ហើយរាជបុត្រក៏ត្រេកអររីករាយដែរថារੂបានហើយប្រាប់មកថាស្អាតជាងរូបមាសហ្នឹងទៅទៀតហេហ្នឹងឯងដល់តែមានអ្នកស្អាតជាងទៅទៀតអញ្ចឹងតាន់បានឃើញនាងនឹងផងនឹកឃើញអីមិនក្រមកដល់ម៉េះអញ្ចឹងទេដល់តែពេលស្រឡាញ់ទេក្រមកដល់ស្រាប់តែមកតាមផ្លូវឆ្ងាយហ៎ហើយកើតចលគួរស្រាប់តាមផ្លូវទៅនេះនាំមកនឹងយំយើងមើលទៅមិនបានប្រជាតពូចពងអីទេចឹងទៅនឹងខំរួទៀតណាប៉ុន្តែថាថ្វាយដំណឹងមកព្រះនគរចឹងទៅយំទៀតព្រះកុមារយំមើលមើលក៏ណាមិនតាន់នឹងបានឃើញផងវាមានចិត្តបញ្ជូនទៅស្រឡាញ់តាមរយៈរូបមាសហ៎ហើយដល់គេថាស្អាតជាងមាសនោះទៅទៀតចង់ឃើញមែនទេណាគឺណាចង់ឃើញរូបមនុស្សនិយាយគ្នាបានមិនដឹងសំឡេងព្រោះប៉ុណ្ណាមិនដឹងសំភ័សនឹងវាស្រូបឈឹបឈឹបប៉ុណ្ណាព្រោះវាវាកើតចង់ឃើញចង់ឮចង់ប៉ះពាល់អីសពគ្រប់ទាំងអស់អាបញ្ចកាមគុណាលោកេមโนឆាត់ថានោះវាកើតមកពេញចិត្តចឹងទៅដល់ទៅលឺថាស្លាប់ទៅយំហ្មងទៅហើយដល់ទៅរាជបរោះមកលួងលោមអីទេចពូទ្វេបណាធម្មា
ពួកយើងខ្ញុំនឹងរួមកទៀតរួមកទៀតហើយព្រះរាជកុមារនៅពេលហ្នឹងក៏ចាប់ពិចារណាហ្មងចាំចារណាថាក្តីសោកនេះណាគឺមកពីមានជាតិហ្នឹងហើយបើអត់មានជាតិទេអត់មានក្តីសោកទេចាប់ដើមចារណាបដិចៈសមុបាទធោះចឹងឃើញជាក្តីសោកក្តីសឹកសួលហ្នឹងគឺកើតមកពីមានជាតិជារាមរណៈអីហ្នឹងជាតិបច្ចយាជារាមរណៈហ្នឹងពិចារណាតាមហ្នឹងឯងចឹងបានបច្ចេកពោធិញ្ញាណឃើញបដិចៈសមុបាទធោះគឺចាប់ដើមពីក្តីសោកហ្នឹងឯងនឹងចឹងទៅក៏ក្រោយមកគង់នៅស្ងប់ស្ងៀមចឹងទៅក៏អត់មានសោកសៅអីចឹងទៅក៏ពួករាជបរោះអីអីហ្នឹងសាកសួរទៅក៏ព្រះអង្គជាព្រះវិជ័យកពុទ្ធហោះទៅឯដល់អាកាសអីមានសភាពដូចមុនចឹងចឹងហ្នឹងឯងហើយក៏បានឆ្លើយបញ្ហាអីដែលពួកញាតពួករាជបរោះអីនឹងសាកសួរអំពីការដែលបានសម្រេចនៅគុណវិសេសជាព្រះវិជ័យកពុទ្ធនឹងណាដោយសារហេតុណាបច្ច័យណាអីចឹងទៅបានឆ្លើយប្រាប់អំពីរឿងសេចក្តីសោកនឹងឯងណាសេចក្តីសោកនឹងវាកើតឡើងមែនដូចជាសេចក្តីទុកអញ្ចឹងបើយើងបានស្ដាប់ពធួររឿយរឿយទៅសេចក្តីទុកវាទុកមែនប៉ុន្តែបានជាប្រយោជន៍អ្នកដែលអប់រំបញ្ញាគណាហ្នឹងឯងសេចក្តីទុកនឹងជួយរំលឹកដាស់តឿនបានច្រើនជាងកាមសុខយើងធ្លាប់កន្លងមកអាកាមសុខហ្នឹងនាំយើងឲ្យញៀនញាមទៅជាមួយនឹងវត្ថុកាមគុណប៉ុន្តែសេចក្តីទុកនេះជួយរំលឹកដាស់តឿនព្រោះទុកក្នុងកំណើតជាមនុស្សណាមួយមនុស្សយើងមានពូជនៃបញ្ញាផងហើយណាមួយគឺធ្វើឲ្យយើងឃើញទុកក្រៃលែងជាងនឹងក្នុងអបាយភូមិអីអីទៅទៀតអញ្ចឹងយើងអាចអត់ធន់បានពីក្តីទុកនៅក្នុងកំណើតមនុស្សយើងប៉ុណ្ណឹងយើងអាចអត់ធន់បានអញ្ចឹងវាទៅជាការរំលឹកដាស់តឿនល្អដូចជាសេចក្តីសោកនេះអញ្ចឹងដល់ទៅកើតសេចក្តីទុកគឺព្រះអង្គមកពិចារណាថាមកពីអីបានជាសោកមកពីមានជាតិហ្នឹងហើយអញ្ចឹងជាតិមកពីអីអញ្ចឹងទៅមកពីមានភពអញ្ចឹងចានណាទៅគឺឃើញបដិចៈសមុបាទធធហ្នឹងអញ្ចឹងបានសំដែងហ្នឹងឯងអញ្ចឹងតេតួងនឹងសង្ឃសកជាតាសៈភវន្តេសនេហាហ្នឹងខ្ញុំអានសនេហាហើយខ្មែរយើងក៏ស្នេហាហ្នឹងទៅសង្ឃសកជាតាសៈភវន្តេស្នេហាអញ្ចឹងទៅសនេហានវយ៉ាងទុក្ខមិទាំងបហោតិណាគឺថាសេចក្តីទុក្ខនេះឯងវាទៅតាមអាសេចក្តីស្នេហានេះហ្នឹងឯងស្នេហាហ្នឹងសេចក្តីស្នេហាហ្នឹងមកពីសង្ឃសកហ្នឹងឯងស្នេហាហ្នឹងមកពីសង្ឃសកហ្នឹងឯងសង្ឃសកហ្នឹងវាមានរាគៈប្រព្រឹត្តទៅក្នុងទេសនាសង្ឃសកសវណៈសង្ឃសកកាយសង្ឃសកសមូលលេបណៈសង្ឃសកសមូលលេបណៈហ្នឹងការនិយាយហើយនឹងសម្ភោគៈសង្ឃសកហ្នឹងដោយការបរិភោគរួមទាំងហើយ
ព្រះអត្ថកថាក៏លោកបញ្ជាក់ពីទស្សនៈសង្សគៈហ្នឹងហើយពីខោងចឹងពីខោងបានស្គាល់នាងនឹងនៅខាងវត្តកល្យាណីស្រីលង្កានេះហ្នឹងឯងបានឃើញនាងនឹងចឹងហើយដល់ទៅទទួលដំណឹងថានាងនឹងស្លាប់នឹងចឹងទៅដល់ឃើញពីខោលោកទៅបាំងសកលបានទាញយកចៃវរបាំងសកលហ្នឹងក្រាន់តែឃើញសម្ពុតហ្នឹងដែលនាងនឹងធ្លាប់ប្រើប្រាស់នោះហើយដល់តែដឹងថានាងនឹងស្លាប់ពួកសោកទៀតសោកសោករហូតដល់តែអស់ជីវិតមិនម៉ាក់មមទេចឹងហ្នឹងឯងអាហ្នឹងគឺវាតកតួងនឹងអាការឃើញហ្នឹងឯងចឹងសង្សគៈតាមការឃើញហ្នឹងហើយទៅតាមការលឺអីអីហ្នឹងសវនៈសង្សគៈមួយទស្សនៈសង្សគៈណាអីដល់ទៅសវនៈសង្សគៈមើលគ្រាន់តែហោះនៅលើមេឃឮសំឡេងកមារីហៅកមារីប៉ុន្តែគេវាពេញវ័យហើយស្រែកច្រៀងទៅដាច់ឈាមធ្លាក់មកនឹងឯងរឿងរ៉ាវរហូតដល់ទៅមានបញ្ហាច្រើនទៀតនឹងឯងរឿងរ៉ាវណាគ្រាន់តែថាយើងធ្លាប់ស្ដាប់ហើយរឿងហ្នឹងដោយសារឮសំឡេងនឹងឯងសាមណេរអីអីដូចជាសាមណេរដែលនាំព្រះចក្របាលអីអីហ្នឹងអាហ្នឹងក៏តាកតងទៅនឹងរឿងសង្សគៈហ្នឹងទៅទ្រុសិលអីអីចឹងទៅហើយព្រះចក្របាលមិនឲ្យទាំងកម្មចំឈើច្រត់ផងរឿងហ្នឹងវាមានសង្សគៈសវនៈសង្សគៈដោយសំឡេងក្រណលឺសំឡេងអីសំឡេងនឹងវាវិសភាគៈនឹងគ្នាអញ្ចឹងទៅវាស្រូបវាដូតធ្វើឲ្យពេញចិត្តកើតឡើងហើយកាយសង្សគៈក្នុងមហាវិហារហ្នឹងមានពិធីឆ្លងវិហារហ្នឹងព្រះរាជាស្ដេចជាងទៅណែព្រះរាជាធីតាទៅដែរឆ្លាញ់លោកចឹងហើយព្រះរាជាដឹងកូនស្រីនឹងឆ្លាញ់លោកចឹងទៅហើយក៏តាមរឿងរ៉ាវហ្នឹងណែឃើញកូនស្រីនឹងចេះតែប្រព្រឹត្តទៅចឹងឲ្យគេចងរឿងនួនបាំងអីអីទៅកុំឲ្យអាកប្បកិរិយានឹងវាឆ្កំឆ្កងមកមហាជនណានឹងឯងរាជធីតានឹងគឺសម្ដែងអាការៈរាជាដឹងនៅឆ្លាញ់លោកហ្នឹងដល់ទៅពេលបានគេចងវងនួនទៅឱបគ្នាហ្មងលោកហ្នឹងក៏ឆ្លាញ់ឱបដល់ទៅពេលគេបើកវងនួនចេញមកស្លាប់ទាំងពីរណាបាទណាវាដូចរំភើបពេកហ្នឹងរំភើបពេកទៅដល់ទៅដាច់ខ្យល់ទាំងពីរទាំងព្រះធីតាទាំងលោកនឹងទៅហ្នឹងឯងហ្នឹងក្នុងព្រះកថាហ្នឹងនិតឯងមើលទៅឃើញហ្នឹងឯងខ្មែរយើងមានតើហើយរឿងការដែលចរចាអីអីហ្នឹងសមូលលាបណៈហ្នឹងដោយការនិយាយហ្នឹងមិនបាច់ឆ្ងល់ទេយើងហ្នឹងនិយាយ
ណាចំពោះមុខក្តីនិយាយតាមទូរស័ព្ទទូរសាអីអីទាំងអស់ហ្នឹងអាហ្នឹងហៅថាសម្មូលៈលេបណៈហ្នឹងហើយនឹងសម្ភោគៈបរិភោគរួមអាហ្នឹងរឿងសាមណេរីហើយនឹងសាមណេរៈណាមុនបានបបយាគូទៅក្តៅប្រហោះណាដៅទៅហើយក្នុងការនោះសាមណេរីនឹងបានតំណប់បាតនឹងប្រគេនទៅសាមណេរហើយរឿងរ៉ាវប៉ុណ្្នឹងឯងកន្លងមកឧបសម្បទា60ព្រះវសាភិកណីក៏60ភាសាភិក្ខុក៏60ភាសាពេលមួយជួបគ្នាភិក្ខុរំលឹកអនុស្សាវរីយ៍ជើងបាតទាំងហើយភិកណីណាដឹងថាភិក្ខុនឹងលោកឆ្លាញ់ហើយបានលោកទុកជើងបាតហ្នឹងណាគណៈបរាជិតទាំងពីរអង្គទៅគណៈហ្នឹងហើយអានឹងវាតេតួងនឹងរឿងបរិភោគហ្នឹងហ្នឹងហើយវាតេតួងនឹងជើងបាតអីអីហ្នឹងអាហ្នឹងលោកបញ្យលពីរឿងសង្សគៈហ្នឹងហើយយើងធ្លាប់និយាយរឿងសង្សគៈហ្នឹងការច្បូកច្បល់ដោយពួកដោយគណៈអីអីហ្នឹងវាតេតួងនឹងរាគៈបានវាទៅជាសង្សគៈហ្នឹងឯងតែហ្នឹងបើដោយពុទ្ធអង្គព្រះអរហន្តព្រះកិសាវៈអីលោកនៅជួបជុំអីដើម្បីអនុគ្រោះដល់បរិស័ទហ្នឹងប៉ុន្តែលោកអត់មានរាគៈប្រព្រឹត្តទៅអញ្ចឹងវាអត់មានប្រព្រឹត្តទៅជាកិណៈសង្សគៈអីអីហ្នឹងទេប៉ុន្តែពីព្រោះឧបតិវិវេករបស់ព្រះអង្គហ្នឹងបានសម្រេចហើយណាអាហ្នឹងដូច្នេះនិយាយពីរឿងសង្សគៈ5យ៉ាងនេះសត្វតេតតួងនឹងរាគៈក្នុងនឹងបានឈ្មោះថាសង្សគៈហ្នឹងគឺរីករាយត្រេកអរនឹងការឃើញការលើកការប៉ះពាល់កាយការនិយាយចរចានិងការបរិភោគរួមអាហ្នឹងព្រះថាលោកបញ្យលអំពីរឿងសង្សគៈចេតសៈភវន្តេស្នេហាហ្នឹងអាស្នេហាវាជួស្អិតជាប់ទៅបើនិយាយពីសទ្ធាវិញគឺថាលៀបចិត្តឲ្យទន់ទៅហ្មងសទ្ធាសនេហៈហ្នឹងសនេហៈហ្នឹងក៏ប្រើមកជាឈ្មោះនៃសទ្ធាហ្នឹងដែរទាំងលៀបចិត្តឲ្យទន់ប្រព្រឹត្តទៅក្នុងសមថៈវិបស្សនាប្រកម្មដ្ឋានដូចជាពុតព្រួញឲ្យត្រង់អញ្ចឹងរោលដោយភ្លើងគឺវិរិយៈពុតដោយសមថៈនិងវិបស្សនាហ្នឹងដោយសទ្ធាសនេហៈហ្នឹងសទ្ធាហ្នឹងឯងដែលរាប់តាមសិលសមាធិបញ្ញារមែងនាំឲ្យរួចផុតចាកទុក្ខហើយសទ្ធានឹងគឺសនេហៈនឹងល្អអញ្ចឹងបើស្នេហាដោយលោភៈដោយបដាចារាទៅតាមបរោះនឹងអានឹងគឺអត់បានរួចផុតចាកទុកឯលហេមលហាមកវិញទៅហើយនឹងឯងអានឹងស្នេហាដោយរាគៈបើស្នេហាដោយសទ្ធាអានឹងគឺថាអត់មានតាមណានាទៅពីទៅពេះទេអត់មានតាមបាបទេតាមសិលសមាធិបញ្ញាសិលសមាធិបញ្ញានាំឲ្យរួចផុតចាកទុកមែនអានឹងឯងសទ្ធាសនេហៈនឹងនឹងឯងហើយសេចក្តីទុកហ្នឹងវាកើតមកអំពីសេចក្តីស្រឡាញ់ហ្នឹងឯងសេចក្តីស្នេហាហ្នឹងសនេហៈនៅវៈយ៉ាងហ្នឹងទុក្ខមិទាំងបហោតេហ្នឹងអញ្ចឹងគឺពេកកមាណោនេះឲ្យសម្លឹងមើលឃើញអាសនេហៈជាងហ្នឹងឯងដែលសេចក្តីទុកហ្នឹងវាកើតពីស្នេហាហ្នឹងឃើញអាទីនវងជាទោសហ្នឹងណាហ្នឹងឯងអាទីនវងសនេហៈជាងពេកមាណោនសម្លឹងឃើញទុកច្រើនប្រការណាដែលសនេហៈជាងនេះសនេហៈជាងហ្នឹងគឺបានន័យថាទុកសពគ្រប់ទាំងអស់ហ្នឹងវាកើតមកពីសេចក្តី
ស្នេហាហ្នឹងក្តីស្រឡាញ់ហ្នឹងអញ្ចឹងទៅហ្នឹងដែលព្រះបច្ចេកពុទ្ធហ្នឹងបានអង្គទី2ហ្នឹងសំដែងអំពីរឿងដែលបាននៅបច្ចេកពោធិញាណហ្នឹងឯងចឹងអញ្ចឹងអ្នកទាំងឡាយបើចង់រួចផុតចាកទុក្ខហ្នឹងគឺតើឃើញទោសឃើញទោសនៃសេចក្តីស្រឡាញ់ហ្នឹងស្នេហាហ្នឹងអញ្ចឹងអេកោចរេខគវិសានកបោហ្នឹងអញ្ចឹងទៅហើយព្រះគថាលោកបញ្យលអេកោបញ្យលចរេបញ្យលខគវិសានកបោហោហែទាំងកណាហើយបគាថាទី3ណែយើងអស់ម៉ោងហើយប្រកាន់យើងកែផងណាមុននឹងទន្ទិញយើងកែផងកណាមិតទេណាសោហັດទេណាសោហັດសោហັດជេអត់ទោមិតទេសោហັດជេមិត្តសម្លាញ់ក្នុងមិត្តក្នុងសម្លាញ់អនុកម្មប្រមាណោនឹងរឿងមិត្តរឿងសម្លាញ់ស្តៀងរឿងទី1ដែរចឹងប៉ុន្តែអត់តេតួងនឹងអគ្គមហេសីអីទេតេតួងនឹងរឿងមិត្តហ្នឹងដែរឲ្យមកគ្រប់គ្រងរាជហ្នឹងវិនិច្ឆ័យក្តីកោងចឹងរឿងហ្នឹងណាប៉ុណ្ណឹងទេហើយដល់ទៅរឿងរ៉ាវកើតឡើងធ្វើឲ្យព្រះអង្គសាបសូននៅប្រយោជន៍គឺសមាបត្តិនេះអាហាពេតិនេះនឹងសាបសូនអបថੰងប្រយោជន៍ណាសមាបត្តិហ្នឹងចឹងដោយសារបដិពតភៈចិត្តតោនេះមានចិត្តប្រតិពតហ្នឹងប៉ុណ្ណាហើយណែអេកាំងហ្នឹងត្រូវកែមកអេតាំងចឹងហ្នឹងឯងក្នុងបេដកលោកអត់បានកែដែរប៉ុន្តែសេចក្តីប្រែលោកប្រែថានោះហ្នឹងឯងលោកប្រែថានោះគឺអេតាំងហ្នឹងប៉ុន្តែបល័យដូចថារំលងអីយ៉ាងម៉េចអញ្ចឹងទៅមិនដឹងយ៉ាងម៉េចប្រែពាក្យអេតាំងហ្នឹងប៉ុន្តែបល័យអត់បានកែក៏ណាហ្នឹងឯងព្រោះលោកប្រែនេះបុគ្គលអ្នកមានចិត្តប្រតិពតហ្នឹងណាបដិពតធចិត្តតោហ្នឹងណាកាលអនុគ្រោះអនុកម្មប្រមាណោហ្នឹងហ្នឹងឯងអ្នកដែលមានចិត្តអនុគ្រោះហ្នឹងតាមនឹងហើយហើយនៅពួកមិត្តទេនេះហើយនឹងអ្នកមានចិត្តល្អសហជេនេះរមែងញ៉ាំងប្រយោជន៍អត់ខាងនេះហាពេតិឲ្យសាបសូនហ្នឹងហើយបកគលកាលឃើញនៅភ័យក្នុងការមូលមិត្តគ្នានោះនេះអានោះហ្នឹងអេតាំងនឹងឯងចឹងនឹងឯងហើយពាក្យថាមូលមិត្តនេះត្រូវប្រែពីពាក្យថាសន្ធវៈអញ្ចឹងបលែងហ្នឹងក្នុងបីដកលោកកែប៉ុន្តែលោកកែនេះអាសន្តសន្តរៈពេកមាណោនេះគឺមិនមែនសន្តរៈឯងកែជើងតមកជើងធហើយរួទៅជាវូប៉ុន្តែក្នុងបលីអដ្ឋកថាគឺសន្តសន្ធវេទាំងណាអេតាំងភយ៉ាងសន្ធវេដកឃ្លាហើយពេកមាណោហើយណែបីដកខ្មែរយើងក៏ប្រែសន្ធវេនឹងឯងព្រោះនេះប្រែថាបុគ្គលកាលឃើញអានឹងពេកមាណោកាលឃើញនៅភ័យក្នុងគឺណាឃើញភ័យក្នុងការមូលមិត្តអានឹងប្រែថាក្នុងការមូលមិត្តនឹងអានឹងសន្ធវេហើយទាំងគឺណាអានឹងគឺយើងគួរតែសន្ធវេដកឃ្លានឹងឯងព្រោះលោកប្រែអញ្ចឹងហើយនឹងឯងបល័យគ្រាន់តែកែមកសន្ធវៈអេចឹងគណាប៉ុន្តែត្រូវសន្ធវេនឹងសន្ធវេហើយ
មូលមិត្តគ្នានោះអានឹងអេតាំងរៀនអេតាំងសន្ធវេនឹងអញ្ចឹងគឺកន្លែងហ្នឹងត្រូវកែអេតាំងមួយហើយសន្តរៈហ្នឹងមកជាសន្ធវេដកឃ្លាទៅពេកខមាណោទាំងបានដីថាបុគ្គលសម្លឹងឃើញភ័យក្នុងសន្ធវៈនោះសន្ធវៈហ្នឹងសន្ធវៈវាមានតណ្ហាសន្ធវៈមានទិដ្ឋិសន្ធវៈមានមិត្តសន្ធវៈក្នុងទីនេះសំដៅយកមិត្តសន្ធវៈគឺថាការស្និទ្ធស្នាលមូលមិត្តទៅដោយមិត្តហ្នឹងអញ្ចឹងប៉ុណ្ណឹងចាំថ្ងៃក្រោយយើងចូលមកថ្ងៃច័ន្ទគាយើងសម្រាប់ថ្ងៃពុធបន្តទៅទៀតទាំងសូមអនុមោទនីយើងថាធុខធុខណាធុខធុខបាទណាបាទណាដូចអត់អីបាទណាជួយហើយនៅតែជិះណាដាក់ជើងចេះក៏បានណាអរគុណណាសួរជាងបន្តិចចាអរគុណខ្ញុំមកទៅទីកន្លែងអញ្ចឹងណាគណៈអបាច់ណាអំបាក់ប្រពុកត្រាក់គាត់ថាមិនបាច់ធ្វើទៀតទេใช่ได้
មោតសវគ្គវតោអរហតោសម្មាសម្ពុទ្ធាសនិមោតសវគ្គវតោអរហតោសម្មាសម្ពុទ្ធាសនិមោតสัมปะทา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 โภคกะเวตตังอรหังปิกุณสังยัตตังพุทธังสรสานามิอนิปัญจพุทธังทิเมหิสังกะเรหิอัตติโพธิยตัมมิสวัคคาโตภะคะวะตาธัมโมสันตะภะกาวอะกาลิกาวสิกาวอาปะนะอิกาวปัจจักตังเวทิตาโกเวนโยไอสิตังสวัคคาตังวิโกนัสังยัตตังธัมมังสิรสานะเวียมิตังจะธัมมังอิเมหิสังกาเลโภชิตเยมิสุปัตติปันโนภะคะวะตาสาวะกะสังโฆวิจุปัตติปันโนภะคะวะตาสาวะกะสังโฆยะยะปัตติปันโนภะคะวะตาสาวะกะสังโฆสามัยจิตปัตติปันโนกัสสังโฆยติจังจัตตาริปุเรสยุติยนิอาทัพปุเรสปกกะลีเอสะเพกะเวตาสะอาวะกัสสังโฆภุนัยยาวปาภุนัยยาวตักขะนัยยาวอัญจะลิกะระนัยยาวอนุตตรังปัญญะตังโลกัสสะติตังสุปะเดปันนาติกุณะสังยุตตังสังขังเสรสานะเมียมิตังจะสังขังอิเมสังกาเรหะอภิโภชยิมิวันติมิเจติยังสัตตังสัตตะภะเมสุปะตันติตังสารยะกะเตตมะหาโพธังปุจจะรูปังสัตตังสัตติสัมปุทเธอัตถะวิสัญจะเวียงสัญจะสหัสสเกปัญจะสัตตะสะอาสานิณะเนดิเสรสาอะอังสัมปุทเธปัญจะปัญญาสัญจะจะตุวิสติสหัสสเกสัอาสานิณะเนดิเสรสาอะอังสัมปุทเธนะวัตตะรสสเตอัตตะจักตาไลสัสหัสสเกวิสัตติสัตตะสังอาสานิณะเนดิเสรสาอะมันเตสังธัมมัญจะสัมพันจะอัตตะเตนะณะเนมิหังนะมะการานุภิเวนะอังตาเอกัลเลกาอันตรายาปิณาสันตุอาเส
កៈរុណាសូមដល់នៅព្រះពុទ្ធព្រះធម៌ព្រះសង្ឃព្រះអរិយសង្ឃជាទីពឹងទីរលឹកខ្ញុំសក្ការបូជាព្រះគុណនៃអង្គព្រះសម្មាសម្ពុទ្ធដែលទ្រង់ពេញពោតដោយព្រះមេត្តាករុណាដ៏ប្រមាណនឹងបានព្រះអង្គទ្រង់លះបង់ទ្រង់យ៉ាងក្នុងការសន្សំព្រះបារមីដើម្បីត្រាស់ដឹងហើយប្រកាន់ពរនាំវេនៃយសាស្ត្រចេញចាក់វត្តដាក់ខ្ញុំជាព្រះពុទ្ធចេតដីដោយសេចក្តីជ្រះថ្លាដល់ក្រៃលែងសូមតាំងសច្ចៈកត្ថាដោយបលាមិសង្ឃនៃបុណ្យខ្ញុំព្រះករុណាបានធ្វើក្នុងថ្ងៃនេះសូមជាបច្ច័យឲ្យចំណានដោយប្រាថ្នាអង្គព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់ដឹងធម៌យ៉ាងណាសូមឲ្យខ្ញុំព្រះករុណាមានចំណែកនៃធម៌របស់ព្រះអង្គក្នុងការដ៏សមគួរផងចុះទោះបីកើតក្នុងភពជាតិណាណាសូមកើតនៅក្រោមម្លប់នៃបវរព្រះពុទ្ធសាសនាកំដៅកល្យាណមិត្តបានសេចក្ដីគប់និងសង្ឃរស់ជាអ្នកដឹកនាំធម៌ប្រសាសូមជាបុគ្គលសមាធិភេទមានឱកាសសិក្សាធម៌ស្ដាប់ធម៌ប្រព្រឹត្តធម៌ដែលជាបច្ច័យឲ្យចម្រើនដល់សតិនិងបញ្ញាបញ្ជូនតទៅគ្រប់ជាតិរហូតដល់ព្រះនិព្វានសូមអនុមោទនាក៏ពិតព្រះដ៏មានព្រះភាពក៏ពិតព្រះដ៏មានព្រះភាពក៏ចម្រើនហើយខ្ញុំបករណាទាំងឡាយខ្ញុំបករណាទាំងឡាយមានសេចក្តីជ្រះថ្លាមានសេចក្តីជ្រះថ្លាក្នុងគុណនៃបរតនៈត្រៃក្នុងគុណនៃបរតនៈត្រៃតាមតាមប្រសើរនៃព្រះធម៌តាមបានស្ដាប់ហើយដោយប្របីព្រះដ៏មានព្រះភិយព្រះដ៏មានព្រះភិយព្រះអង្គទ្រង់ជាអ្នកត្រាស់ដឹងព្រះអង្គទ្រង់ជាអ្នកត្រាស់ដឹងហើយសម្ដែងនៅព្រះធម៌ស្រោចស្រង់នៅសត្វលោកឲ្យបានត្រាស់ដឹងនៅអរិយសច្ចធម៌តរីបការកំរងគ្រឿងត្រអូបមានឈ្មោះផ្សេងផ្សេងគ្នាមានក្លិនផ្សេងផ្សេងគ្នាជាតំណាងនៃទឹកចិត្តជ្រះថ្លាមហាកុសលដឹងគុណបរតនត្រៃសូមបូជាបរតនត្រៃដោយសេចក្តីគោរពដោយសេចក្តីកោតក្រែងដោយសេចក្តីជ្រះថ្លាសូមអនុមោទនាជើញលោកគ្រូសូមសួរមិនខ្ញុំសួរផងសូមអញ្ញាតពីលោកម្ចាស់លោកម្ចាស់ចាំសួរក្រោយខ្ញុំបានចាំសួរមុនប្រទេរៈសួរក្រោយចុះអនុទេសួរក្រោយសួរមុនសូមអញ្ញាតពីលោកម្ចាស់បានសួរនៅក្នុងសង្ឃយតនិកាយខណ្ឌវិរវៈលោកគ្រូសំដែង
យើងប្រសង់ក៏បានស្វាត់ជារឿយៗដែរប៉ុន្តែមើលនៅក្នុងសេចក្តីឧបមាហ្នឹងមិនយល់មិនយល់នៅក្នុងសេចក្តីឧបមាដែលព្រះអង្គសំដែងរូបប្រៀបដូចជាដុំនៃពពុះទឹកហ្នឹងមើលមើលទៅដូចជាងាយដែរទេមិនជាងាយអីណាស់ណាទេប៉ុន្តែគ្រាន់តែអាចយល់បានខ្លះប៉ុន្តែនៅក្នុងសេចក្តីដែលព្រះអង្គសំដែងវេទនីដូចជាក្រពេញទឹកដែលប៉ោងឡើងព្រួចព្រួចហើយក្នុងនៃអត្តកថាលោកលើកវេទនីដែលដូចជាក្រពេញទឹកហ្នឹងវាមាន4វាមានទឹកដំណក់ទឹករលកទឹកនិងខ្យល់បានជាទៅជាក្រពេញទឹកហើយដល់ពេលអត្តកថាដែលលោកបញ្យលនៅក្នុងដែលវេទនីហ្នឹងលោកលើកពីវត្ថុអារម្មណ៍កិលេសនិងផស្សៈហើយមិនអាត្មាដែលមិនយល់នឹងមិនយល់ដែលលោកប្រៀបទៅដែលវេទនាដែលប្រៀបដូចជាកពេញទឹកហ្នឹងតើកពេញទឹកយ៉ាងម៉េចដែលព្រះអង្គដែលក្នុងនៃអត្ថកថាដែលលោកលើកថា1គឺវត្ថុ2អារម្មណ៍3កិលេស4ផស្សៈដែលបច្ច័យដែលនាំឲ្យទៅជាវេទនាហ្នឹងអញ្ចឹងសូមលោកគ្រូជួយបញ្យល់ទៅនឹងខ្ញុំចាស់សួរខ្លួនដែរតែណាតែអរគុណគុណចាស់បានចាក់សួរនៅក្នុងអារម្មណ៍នៃប្រកម្មឋានតែចំពោះការដែលព្រះអង្គទ្រង់លើកយករូបវេទនាសញ្ញាសង្ខារវិញ្ញាណមកប្រកាសសម្ដែងនេះគឺដោយលោកគ្រូបងរំលឹករឿយរឿយអញ្ចឹងហ្នឹងឯងពីភូមិលັດធៈហ្នឹងបានដូចថាកិលេសហ្នឹងវាបានភូមិនៅក្នុងសេចក្តីថាអារម្មណ៍របស់វិបស្សនាគឺខន្ធាតអាយតនៈហ្នឹងឯងហើយជាលោកយៈអញ្ចឹងគឺដើម្បីកម្ចាត់បង់នៅអនុស័យកិលេសហ្នឹងតលតែវិបស្សនាបានមកដឹងនៅអារម្មណ៍របស់កិលេសហ្នឹងអញ្ចឹងគឺថាជាការដណ្ដើមភូមិដណ្ដើមទីតាំងហើយកម្ចាត់បង់ខ្មាំងសត្រូវហ្នឹងចេញអំពីខន្ធាតអាយតនៈហ្នឹងពីព្រោះដោយទឹកថេអីចឹងដែលវាកើតឡើងក្តីដេកចំងំក្តីផុសផលក្តីទៅក្នុងអារម្មណ៍ណាគឺថាបានដេកថាខន្ធហ្នឹងហ្នឹងឯងចឹងគឺត្រូវឃើញខន្ធហ្នឹងឯងដោយបញ្ញាដល់ប្របីតាមសេចក្តីពិតចឹងទៅឃើញការពិតហ្នឹងសេចក្តីពិតយ៉ាងណាពោលអាការដែលយើងប្រកាន់យកមកធ្វើជាខ្លួនយើងសប្ដងៃហ្នឹងរវល់មហារវល់ហ្នឹងគឺដោយសារតែយើងអត់បានដឹងតាមសេចក្តីពិតហ្នឹងហើយវាមានទឹកថេអាស្រ័យការដែលអត់ដឹងហ្នឹងសំគាល់ថាខ្លួនយើងចឹងទៅខ្លួនអ្នកដតីទៅចឹងរវល់ទៅតាមហ្នឹងតែมันចាំបាច់រវល់ចឹងទេកាលណាបើដឹងតាមពិតហើយគឺថាដាក់ចោះបានហ្នឹងគឺអានិសង្ឃឬក៏ថាប្រយោជន៍ដែលមានពុទ្ធសាសនាហ្នឹងដើម្បីពុទ្ធបរិស័ទយើងស្រាវជ្រាវឃើញការពិតហ្នឹងចឹងនៅក្នុងសេចក្តីនេះជាការបញ្ជាក់ឲ្យឃើញដែលគុណចាស់លើកអំពីរឿងវេទនាហ្នឹងវាត្រូវតេតួងទៅនឹងកិលេសហ្នឹងគឺអញ្ចឹងគុណចាស់ជ្រាបថាវេទនាហ្នឹងប្រព្រឹត្តទៅជាវត្តដាក់នឹងឯងតែគណៈដែលប្រព្រឹត្តទៅជាទុក្ខសច្ចៈហ្នឹងដែលវាមានការកើតឡើងហ្នឹង
សំបីតែសញ្ញាអីអីចឹងទៅក៏វាត្រូវតាកទួងទៅនឹងកិលេសដែលនាំឲ្យមានសញ្ញានឹងសម្គាល់ទៅដែលធ្វើឲ្យវេទនាសោយអារម្មណ៍នឹងបានបណិតទៅនៅក្នុងកន្លែងដតីព្រះអង្គសំដែងវេទនាដូចជាបបោយេគូអញ្ចឹងហើយសញ្ញាហ្នឹងគឺដែលធ្វើឲ្យបបោយេគូហ្នឹងមានរសបណិតទៅហ្នឹងគឺសុបៈម្ហូបស្រស់ហើយនឹងជញ្ញនៈណាម្ហូបក្រៀមសុបៈនឹងជញ្ញនៈអាហ្នឹងគឺដោយសារសញ្ញាចាំហ្នឹងបានធ្វើឲ្យវេទនាហ្នឹងសោយអារម្មណ៍នឹងគឺបានពេញលេញទៅក្នុងការសោយអារម្មណ៍នឹងញ៉ាំងតណ្ហាឲ្យប្រព្រឹត្តទៅនឹងអញ្ចឹងគឺក្នុងការដែលព្រះអង្គទ្រង់ប្រកាសអំពីទុក្ខសច្ចនឹងតាកទួងទៅនឹងវត្តដាក់នឹងអញ្ចឹងបានវាមានវត្ថុមានអារម្មណ៍មានកិលេសហើយវាមានកិលេសសផស្សៈនឹងដែលនាំឲ្យវេទនានឹងឯងកើតឡើងហើយដែលថាប៉ោងឡើងព្រួយព្រួយនឹងវាដូចជាត្រីដែលវាធ្វើខ្យល់ចេញមកព្រួយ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 អញ្ចឹងអាហ្នឹងឯងគឺវេទនាពពលូប្រមាហ្នឹងពពលៈហ្នឹងគឺថាក៏ពេញទឹកអាហ្នឹងគឺបានដីថាវាប៉ោងឡើងព្រួយព្រួយក្នុងសេចក្តីដែលវាខុសអំពីពពុះទឹកពុះទឹកវាជារូបក្នុងសេចក្តីដែលថាវាតាំងនៅបានយូរជាងវេទនាសោយអារម្មណ៍ហ្នឹងវាជានាមធម៌ទេហ្នឹងឯងវាសោយអារម្មណ៍ទៅវាអត់មានជាអត្តាទូខ្លួនយើងអីសោយទេអត់មានអ្នកដតីអីសោយទេអ្នកណាបានសម្បត្តិមហាសិទ្ធិសម្បត្តិស្ដេចចាក់អីក៏ដោយយើងចេះតែនឹកដោយថាស្ញប់ស្ញែងទៅអូយគេមានអីម្លេះអូយគេបានអីម្លេះអូយអូយហ្នឹងមកពីយើងឃើញមានអ្នកបានហ្នឹងទេហើយដល់ទៅយើងមកកំណត់ដឹងថាជីវិតរបស់យើងហ្នឹងវាមានយើងឯណាអ្នកដឹងអារម្មណ៍នោះហ្នឹងឯងដល់អញ្ចឹងទៅអ្នកដតីក៏ដូចគ្នាក្រណិសន្និមត្តមហាសិទ្ធិប៉ុន្តែវាមានអ្នកណាអ្នកបានអីក្នុងលោកក្រៅតែពីវិថីចិត្តដឹងអារម្មណ៍វេទនាសោយអារម្មណ៍ហ្នឹងដល់អញ្ចឹងវាអត់មានអ៊ីសាអីទៅជាមួយនឹងអ្នកណាណានោះទេគឺមកអំពីបានកំណត់ដឹងទៅលើបរមត្តធម៌នឹងឯងចឹងគណាអញ្ចឹងនៅក្នុងសេចក្តីដែលព្រះអង្គសំដែងឧបមាក្នុងខណ្ឌទាំង5ហ្នឹងគឺជាអារម្មណ៍របស់វិបស្សនាឲ្យឃើញថាសង្ខារធម៌ហ្នឹងវានៅក្នុងបទអនិច្ចាវត្តសង្ខារានឹងឯងចឹងរបស់ដែលមានហើយត្រឡប់ទៅជាមិនមានអញ្ចឹងទៅវិញมันអាចនឹងប្រកាន់វេទនាណាមួយជាទូខ្លួនយើងទេបុផាសៈជាបច្ច័យឲ្យសុខវេទនាកើតឡើងបើថាជាខ្លួនយើងចុះទុក្ខវេទនាអទុក្ខមសុខវេទនានោះណាជាណានាទៅវិញទៅមើលមើលអីសុខវេទនាលួតទៅទុក្ខវេទនាហ្នឹងជាណានាបើថាវេទនាណាមួយជាខ្លួនយើងអញ្ចឹងវេទនាពីរទៀតហ្នឹងវាមិនមែនខ្លួនយើងទេអញ្ចឹងហើយបើដូចសុខវេទនាជាខ្លួនយើងវានៅជាអត្តាទូខ្លួនយើងនៅរស់អញ្ចឹងរហូតទៅវាមានចាំបាច់ប្រែប្រួលបាត់ទៅវិញធ្វើអីអញ្ចឹងបានដូចថាការដែលនៅរស់ហ្នឹងវាគ្រាន់តែតគ្នានៃការសោយអារម្មណ៍ហ្នឹងតែប៉ុណ្្នឹងឯងគឺទួវេទនាដែលនៅសោយអារម្មណ៍ហ្នឹងដែលយើងនៅរស់ហ្នឹងវាខុសពីសាកសពហ្នឹងគឺខុសដោយសារនៅមាននាមធម៌ហ្នឹងឯងហើយដល់តែយើងមិនប្រកាន់នាមធម៌ហ្នឹងហើយ
មើលមើលដូចថាអ្នកស្លាប់ស្លាប់ហើយអញ្ចឹងគឺគាត់ទៅកាន់បរលោកហើយក្នុងភពថ្មីហើយអញ្ចឹងយើងអត់តន់ស្លាប់យើងអត់មានទៅបរលោកទេប៉ុន្តែយើងនៅក្នុងលោកនេះដល់ទៅវិបស្សនាគឺมันបានប្រកាន់ថាយើងទៅកាន់លោកដតីព្រោះយើងអត់តន់ស្លាប់ប៉ុន្តែក៏អត់មាននៅក្នុងលោកនេះណែឃើញទេព្រះអង្គប្រទានចំពោះព្រះពាយៈហ្នឹងឯងគឺថាកាលណាបើបានដឹងថាត្រឹមតែរូបារម្មណ៍ដែលអ្នកបានឃើញត្រឹមតែសត្វទេរម្មណ៍ដែលអ្នកបានលើត្រឹមតែក្លិនរសផតពៈដែលអ្នកបានពលត្រឹមតែធម្មារម្មណ៍ដែលអ្នកបានជ្រាបអញ្ចឹងគឺអាការឃើញការលើការដែលបានដឹងក្លិនដឹងរសដឹងផតពៈដឹងធម្មារម្មណ៍ហ្នឹងវាអត់មែនជាអ្នកឯងទេកំពុងឃើញកំពុងលើហ្នឹងអញ្ចឹងអ្នកឯងនៅក្នុងលោកដតីក៏មែននៅក្នុងលោកនេះក៏មិនមែននឹងឯងដល់ទៅមិនមែនអញ្ចឹងគឺនេះឯងដែលព្រះអង្គសម្ដែងថាអេសេវន្តោទុក្ខសៈហ្នឹងជាទីបំផុតនៃទុក្ខហ្នឹងដោយការរំលត់នៅឆន្ទរាគៈក្នុងបញ្ញខន្ធហ្នឹងអញ្ចឹងពុទ្ធបរិស័ទបងប្អូនកូនចៅទាំងអស់សំខាន់ការដែលយើងស្ដាប់ពធតាមឧបនិស្ស័យមិនថាក្មេងចាស់ប្រុសស្រីអាចកាន់យកខ្លឹមសារនឹងបានក្នុងពុទ្ធសាសនាយើងទទួលយកការពិតក្នុងជីវិតដោយការមិនភ័យខ្លាចហើយក៏មិនចេះតែត្រេកអររីករាយអីទៅដោយថាយើងបានអ្វីដែលល្អទៅនោះដែរត្រូវកំណត់ដឹងថាវេទនាទេសោយអារម្មណ៍នោះហ្នឹងហើយបងប្អូនកូនចៅចេះតែរស់សប្បាយរស់រីករាយអីសពគ្រប់គ្រប់រឿងអីទាំងអស់ហ្នឹងមកអំពីសម្គាល់តែខ្លួនឯងហ្នឹងអ្នកសោយសោយសពសោមនស់ហ្នឹងតែដល់ទៅកំណត់ដឹងថាការសោយសពហ្នឹងវាអត់មានយើងអញ្ចឹងគឺថាខាតពេលវេលាទៅស្វែងរកក្នុងការសែបសោយហ្នឹងវាបានតែតណ្ហាកើតឡើងពីវេទនាហ្នឹងអញ្ចឹងគឺថាមកកំណត់វេទនាហ្នឹងឲ្យទៅជាវេទនានុបស្សនាទេពឋានជាផ្លូវទៅនិព្វានវិញកំឲ្យវេទនាបច្ចយាតណ្ហាហ្នឹងហ្នឹងឯងអញ្ចឹងទៅយើងបានមកចេះដឹងច្រើនណាវៃវៃតែកើតមានក្នុងជីវិតហ្នឹងគឺយើងអត់មានភ័យខ្លាចដូចថាថ្ងៃនេះញាក់ភ្នែកដូចអត់ស្រួលអីសោះអីអញ្ចឹងណាហ្នឹងឯងមិនតាន់មានរឿងស្អីណាផងក្រណទៅតាមចំណាំអីអញ្ចឹងទៅភ័យខ្លាចអីអញ្ចឹងទៅអូញាក់ភ្នែកស្ដាំសប្បាយចិត្តហើយចំណាំមានលៀបអីអញ្ចឹងទៅហ្នឹងឯងគឺវាជារឿងញាប់ញួរជាមួយនឹងរឿងអត្ថារម្មណ៍អនិច្ចារម្មណ៍ហ្នឹងប៉ុន្តែដល់តែយើងមានវិបស្សនាទៅអ្វីក៏ជាការពិតហើយវាសំខាន់ត្រង់ដែលថាវាមិនមែនយើងអ្នកធ្វើអ្វីដែលមិនមែនយើងអ្នកធ្វើវាអត់ត្រូវភ័យជាមួយនឹងអ្វីនឹងគឺថារឿងអីក៏ដោយរឿងអីក៏ដោយតាកទួងនឹងយើងតាកទួងនឹងមេឃដីតាកទួងនឹងញាតិមិត្តសនានបងប្អូនអីក៏ដោយចាប់ឲ្យបានត្រង់ដែលថាមិនមែនយើងអ្នកធ្វើគឺយើងត្រូវតែរួចខ្លួនកន្លែងហ្នឹងហ្នឹងឯងគឺអត់មានត្រូវទៅខ្វល់ជាមួយនឹងអ្វីដែលយើងមិនមែនអ្នកធ្វើទេយករួចខ្លួនឲ្យត្រង់កន្លែងដឹងនឹងហ្មងដឹងថាមិនមែនយើងអ្នកធ្វើអត់ត្រូវទទួលយកមកភ័យខ្លាចអត់ត្រូវទទួលយកមកកើតទុកផ្លាយខ្វល់អីទេគឺសម្រាប់ត្រង់ដែលថាអ្វីដែលកើតឡើងនឹងឲ្យតែមិនមែនយើងអ្នកធ្វើគឺយើងរួចខ្លួនត្រង់អាដែលយើងបានដឹងនឹងហ្មងដឹងថាមិនមែនយើងអ្នកធ្វើហ្នឹងហ្នឹងឯងរឿងឈឺរឿងស្លាប់រឿងកូនយ៉ាម៉េចចៅយ៉ាម៉េចនោះគឺថាវាមានញៀនមួយកើតឡើងដំណឹងថារឿងនោះវាមិនមែនយើងអ្នកធ្វើហ្នឹងឯងដូច្នេះដល់តែមិនមែនយើងអ្នកធ្វើគឺវាអត់មានត្រូវទៅទទួលពេញចិត្តចាប់យកឬក៏ត្រូវកើតទុកទោសណោះទេអាហ្នឹងវាត្រូវដឹងអញ្ចឹងវាត្រូវដឹងជាមួយគ្នា
នឹងវិបស្សនាញាណហ្នឹងគឺវាបានដឹងថាអវ័យអវ័យហ្នឹងវាអត់មានត្រូវចាប់យកត្រេកអរឬក៏យើងត្រូវភ័យព្រួយចំពោះអវ័យដែលយើងអត់បានធ្វើនឹងទេវាដូចថារឿងទោសពេកអីទាំងអស់ហ្នឹងវាមិនមែនយើងអ្នកធ្វើដូចព្រឹត្តទៅក្នុងបាណារិបាតអតនេទានឬក៏ថាលួចប្លន់ដុតផ្ទះសម្បែងភូមិស្រុកអីហ្នឹងអញ្ចឹងណាឬក៏ទោសអីទោសអីផលិតគ្រឿងញៀនឬក៏កាមេសមិឆាចាឬក៏ទោសអីណាហ្នឹងណាវាត្រង់តែថាយើងអត់បានធ្វើយើងវាអត់មានត្រូវភ័យក្នុងរឿងអីហ្នឹងណាយ៉ាងណាមិញអោច្បាស់អញ្ចឹងណារឿងក្នុងជីវិតយើងហ្នឹងរឿងអីក៏យើងអត់បានធ្វើដែរហេតុអីបានជាត្រូវទទួលមកភ័យខ្លាចឬក៏ត្រេកអររីករាយអានឹងឯងត្រូវអប់រំបញ្ញាឲ្យដឹងអានឹងគឺតេតួងទៅនឹងបញ្ញាដែលដឹងនាមរូបព្រមទៅដោយបច្ច័យហ្នឹងចឹងកាន់តែមានកម្លាំងទៅកាន់តែច្បាស់ទៅពុទ្ធបរិស័ទហ្នឹងរស់នៅក្នុងជីវិតប្រចាំថ្ងៃអញ្ចឹងក៏សេចក្តីអធិប្បាយបន្ថែមពីរឿងអារម្មណ៍នៃប្រកម្មដ្ឋានហ្នឹងប៉ុណ្ណឹងដែលគុណចាស់ថាសួរពីរឿងយ៉ាងម៉េចអាប៉ោងឡើងព្រួយព្រួយហ្នឹងគឺបានដីថាវាសោយអារម្មណ៍ហើយវារលត់ព្រួយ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 គឺថាវាប៉ោងឡើងបាត់ទៅវិញប៉ោងឡើងបាត់ទៅវិញនឹងឯងតែវាលឿនជាងអាដុំពពុះទឹកនឹងទៅទៀតហើយត្រង់ដែលថាវត្ថុអារម្មណ៍កិលេសផស្សៈហ្នឹងវាប្លែកត្រង់ដែលថាកិលេសហ្នឹងបើគុណចាស់សាក់សួរហ្នឹងត្រូវឲ្យជ្រាបថារឿងវេទនានេះប្រព្រឹត្តទៅជាវត្តៈដែលព្រះអង្គសម្ដែងជាអារម្មណ៍នៃប្រកម្មដ្ឋានហ្នឹងកាលណាបើបានដឹងហើយត្រូវលះកិលេសហ្នឹងឯងនឹងបានរួចអំពីវេទនាហ្នឹងសូមអនុមោទនាម៉ងបានចាំយប់ហ្នឹងចឹងក៏បានណាទៅចង់សួរលោកគ្រូហ្នឹងពីនិពាននីភិរតោមច្ចោត្រេកអរក្នុងនិពានរួចផុតចាក់ទុកទាំងពួងហ្នឹងតើដូចម្ដេចសូត្រធម៌ធ្វើបុណ្យប្រាថ្នានិពានហ្នឹងឈ្មោះថាត្រេកអរក្នុងនិពានឬអត់ហើយមួយចំណុចទៀតតាក់ទងនឹងរឿងចិត្តានុបស្សនាសតបដ្ឋានដែលលោកគ្រូសង្ខេបមកក៏ព្រោះហើយប៉ុន្តែចង់សួរបញ្ជាក់ថាហេតុអីបានជាដូចជាស្រួលម្លេះអញ្ចឹងគ្រាន់តែថាក្រណថាដឹងថាជាចិត្តប៉ុណ្ណឹងហើយមិនប្រាថ្នាចិត្តដតីផ្សេងទៀតឲ្យតែដឹងថាជាចិត្តក្នុងបច្ចុប្បន្ននឹងប៉ុណ្ណឹងមកថាចិត្តតានុបស្សនាទុបឋានអញ្ចឹងចង់សួរបច្ចិលោកគ្រូចាំយប់សួរតែយប់មកហើយអរិយឆ្លើយសង្ខេបតែណៃខេបកណាគឺពីពីនេះភិរតោមកចៅហ្នឹងគឺមកចៅសត្វលោកនឹងឯងដែលកើតមកហើយមានតិក្ដីស្លាប់ជាធម្មតាហ្នឹងសត្វសត្វហ្នឹងត្រេកអរនឹងព្រះនិព្វាននឹងឯងចឹងរមែងបានរួចផុតចាកទុកពីព្រោះការត្រេកអរនឹងព្រះនិព្វានហ្នឹងតកតងទៅតាមកម្រិតនៃបញ្ញាដែលបានស្ដាប់មកហើយហើយក៏មានសវនញ្ញានវិបស្សនាបានដឹងការអស់ទៅនៃតណ្ហាហ្នឹងគឺព្រះនិព្វានចឹងតលែដឹងពីការអស់ទៅនៃតណ្ហាហ្នឹងហើយការដឹងពីការអស់ទៅនៃតណ្ហាគឺការអស់ទុកហ្នឹងគឺតេតួងនឹងវិបស្សនាហើយចំពោះចត្តានុបស្សនាតេបឋានដែលគុណចាស់លើកថាងាយហ្នឹងគឺពិតប្រាកដអញ្ចឹងចាំសម្រាប់ដែលគុណចាស់មានការសន្សំឧបនិស្ស័យមកឬក៏អង្គដតីអភិញ្ញាបារមីអីចឹងទៅគឺស្ដាប់ធัวព្រឹបគឺងាយសម្រាប់លោកអញ្ចឹងហើយសម្រាប់មេផលមិនងាយនឹងងាយខុសអីណាទេប៉ុន្តែសេចក្តីនឹងគឺមិនងាយជាទូទៅទេវាមិនងាយត្រង់ដែលគុណចាស់បានដឹងថាគ្រាន់តែជាចិត្តមែន
ហើយបើចិត្តនឹងវាអត់មែនយើងចិត្តនឹងត្រូវលះបង់ទៅហើយវាមានលះបង់ចិត្តនឹងទៅរួចចិត្តដតីអីវាមិនមែនជារឿងតណ្ហាណាមិនប្រកាន់ចិត្តនឹងគឺប្រែតែលះបង់ហើយបានដីថាចោលចិត្តនឹងហើយធ្វើដំណើរទៅរកការអស់តណ្ហាហ្នឹងអាត្រង់មិនប្រាថ្នាចិត្តដតីហ្នឹងអានឹងព្រះនិព្វានបានសតិប្រធានឈ្មោះថាផ្លូវទៅព្រះនិព្វានហ្នឹងឯងអញ្ចឹងគឺសេចក្តីហ្នឹងវាមិនងាយទូទៅទេបងប្អូនកូនចៅវានៅក្នុងសេចក្តីថាចិត្តរបស់យើងអញ្ចឹងណាបងប្អូនចាអាចិត្តរបស់យើងនឹងវាមិនងាយទេបងប្អូនចាស្ដាប់បានថាក្រំតែជាចិត្តហើយវាអត់ត្រូវការចិត្តដតីបើចិត្តនឹងមិនមែនយើងហើយនេះអាត្រង់តែចិត្តមិនមែនយើងនេះអានេះគឺជាចត្តានុបស្សនាទេពថានឹងវាអត់ងាយទេប៉ុន្តែដល់ទៅការអប់រំនឹងកើតឡើងទៅគឺរលឹកបានថាវាមិនមែនយើងអញ្ចឹងមិនមែនក្រំតែធម្មជាតិដឹងអារម្មណ៍ទៅយើងត្រូវខ្វល់ត្រូវកើតទុកត្រូវរវល់អីក្រំតែមានចិត្តដឹងអារម្មណ៍នឹងហើយការពិតវាអញ្ចឹងស្រាប់ទៅហើយនៅចាំឲ្យតែដឹងអញ្ចឹងទេតើចិត្តដែលដឹងអារម្មណ៍នោះវាមានតែរហូតអញ្ចឹងមកទេតើដល់ឥឡូវវាបានឃើញថាវាអត់មានខ្លួនយើងអីដតីផ្សេងពីចិត្តហ្នឹងហើយចិត្តហ្នឹងក៏វាមិនមែនជាទូខ្លួនគឺជាបរមត្តដែលដឹងអារម្មណ៍អញ្ចឹងចិត្តអីក៏បានដែរក្នុងបច្ចុប្បន្នហ្នឹងដោយអត់ចាំបាច់ត្រូវការចិត្តដតីមកជំនួសទេហើយក៏ស្ងប់នេះឯងគឺដែលជាបៃតៈបាមកជាប្រព្រឹត្តទៅក្នុងសតិប្បដ្ឋានវិបស្សនាជាការសម្រេចដោយពិតប្រកបទេអត់មានសង្ស័យទេដូចងាយពេកអញ្ចឹងមិនមែនតែដឹងអីមិនមែនទេព្រោះងាយហ្នឹងងាយសម្រាប់ការអប់រំទេតែក៏មិនមែនងាយទូទៅទេពីព្រោះវានៅក្នុងដែលសម្គាល់ថាជាទូខ្លួនហ្នឹងគឺមមទៅតែម្ងទៅនិយាយពីវេទនាខ្លួនអ្នកសោយហ្នឹងឯងវេទនាដឹងតែសោយប៉ុន្តែបើមិនមែនខ្លួនយើងអ្នកសោយនរណាចិត្តហ្នឹងបើមិនមែនចិត្តយើងដឹងទេនរណាវានៅក្នុងអាដីសម្គាល់ថាមានយើងហ្នឹងឯងវាអត់មកស្រឡះឃើញតែត្រឹមតែជាចិត្តដោយអត់ចាំបាច់ត្រូវការចិត្តដតីទេបើមិនប្រកាន់ចិត្តឯង